ចាថ្ងៃនេះក៏បានបងប្អូននឹងបានស្គាល់ពាក្យសំខាន់របស់លោកថេតយូហូចាដែលឲ្យខ្ញុំចង់ឲ្យបងប្អូនស្ដាប់សិនចាំរកយើងវិញញែកមែនទេអូខេបី8នៃអាទិភាពបុណ្យតកតងទៅនឹងកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសផងដែរហើយអ្នកស្រីចេណិតសេងមកពីរដ្ឋផេនស៊ីលវេនីទីក្រុងហ្វីឡាដែលហ្វីយ៉ាក៏ជាសកម្មជនគណៈបកសង្គ្រោះជាតិមួយរូបផងដែរនឹងចូលរួមផងដែរនៅទីនេះហើយលោកស្រីកំហ៊ុនក៏នឹងជាវាគ្មិនផងដែរហើយនៅទីនេះខ្ញុំបាទឃើញមានបងប្អូនប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់ប្រទេសជាតិប្រទេសកម្ពុជាជាច្រើនរូបក៏នឹងចូលរួមនៅក្នុងការពិភាក្សាតកតងទៅនឹងរឿង23ដុល្លារនេះដែរហើយកញ្ញាកំណត់ចាដែលជាកូនស្រីរបស់លោកកម្មការហើយជាមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិក៏នឹងថ្លែងការផងដែរអំពីបញ្ហាតកតងទៅនឹងនយោបាយកម្ពុជាតកតងទៅនឹងកិច្ចព្រមព្រៀងសន្ធិសញ្ញាទីក្រុងប៉ារីសអញ្ចឹងប្រិមិត្តអាចនឹងតាមដានជាមួយនឹង VA នៃការផ្សាយបន្តចាំសិនខ្ញុំកាមិញហ្នឹងគាត់ថាចាគឺនៅ Washington DC ហ្នឹងចាគឺលើកទី1ណាចាសហរដ្ឋអាមេរិកចាគឺសមាជិកសភាអាមេរិកកាំងហ្នឹងគាត់បានបើកចាខូបលើកទី28នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសចាដំបូងគាត់ខ្ញុំឃើញគាត់លើកឈ្មោះដោយអាមេរិកកាំងឬក៏ចាគេឲ្យគេអញ្ជើញខ្មែរខ្មែរគ្រប់ទីកន្លែងចាមិនមែនថាចាមិនមែនថាអញ្ជើញតែមួយក្រុមទេគាត់អញ្ជើញខ្មែរគ្រប់ក្រុមទាំងអស់ចាបងប្អូនក៏មើលដែរគឺមានតាំងពីអ្នកនាងកមនោមវិជ្ជាហើយលោកញ៉ែមបញ្ញរតហើយក៏អ្នកស្រីចេណិតសេងចាគឺអ្នកស្រីកំហ៊ុនតិតចានិយាយចំគឺនេះគឺជាការអញ្ជើញរបស់សហរដ្ឋអាមេរិកតែម្ដងចាពីព្រោះបើយើងមើលគឺយើងឃើញថាចាមានការឡើងថ្លែងសេចក្តីថ្លែងការណ៍ចាមានអង្គការចាមានអ្នកចូលរួមជាច្រើនចាអញ្ចឹងបានខ្ញុំចេះតែប្រាប់បងប្អូនថាឲ្យបងប្អូនរៀនតាមអនុយោបាយចាជាពិសេសខ្ញុំសូមនិយាយបន្តិចចានៅក្នុងហ្នឹងគឺអ្នកស្រីក៏ចេណិតសេងគាត់បានឡើងនិយាយដែរកមុនក៏ឡើងកមុនតាត់ក៏ជាឡើងនិយាយដែរចាអញ្ចឹងសូមបងប្អូនប្រយ័ត្នចាហើយនេះមកខ្ញុំប្រយ័ត្នថាចុះបើយើងសង្គ្រោះជាតិយើងជាអ្នកលទ្ធិប្រជាតបតៃចាហេតុអីបានអ្នកសង្គម Facebook ចាស់វោសាពេលតែចាស់វោសាហ្នឹង5ឆ្នាំឡើងចាខ្ញុំពួកខ្ញុំនិយាយប្រហែលជាជាង1ឆ្នាំទេមែនទេចា5ឆ្នាំឡើងហេតុអីបានគាត់បងប្អូនណាក៏ធ្លាប់លឺហើយគាត់ជេបតិចជេបតិចអ្នកស្រីចេណិតសេងណាចាហេតុគាត់តែងទុកខ្លួនឯងថាគាត់ជាសង្គ្រោះជាតិចាអាត្រង់នឹងឯងបានខ្ញុំចង់និយាយថាសង្គ្រោះជាតិអត់មាននយោបាយដែរជេរគេទេចឹងមកអ្នកខ្លះគាត់ជេរគេនិយាយរឿងអូយហ៊ុនសែនខូចចេះហ៊ុនសែនខូចនោះបងប្អូនត្រូវងើបចឹងចាគាត់និយាយ3ម៉ាត់ហើយគាត់ចាប់ដើមដើរជេរគេដើរវាយគេចាប្រយ័ត្នមែនតើណាប្រយ័ត្នមែនតើចាខ្ញុំក៏ធ្លាប់ខុសដែរព្រោះខ្ញុំធ្លាប់លងចូលក្រុមខុសមានន័យថាដើរតាមក្រុមខុសឥឡូវខ្ញុំចាក់ចេញអស់ហើយចាគឺខ្ញុំនៅម្នាក់ឯងទេចាពីព្រោះដូចខ្ញុំនិយាយចឹងខ្ញុំធម្មតាទេគឺយើងមានការចាញ់លបិចរបស់គេដែរចាពីព្រោះលទ្ធិប្រជាតបតៃអត់មានអ្នកណាគេត្រូវតែវាយគេទេត្រូវតែជេរគេទេវាតែជេរពាក្យតែបតិចចាហ្នឹងមិនមែនជាលទ្ធិប្រជាតបតៃទេចាអត់មែនហៅ freedom of speech ទេចឹងខ្ញុំចង់ឲ្យបងប្អូនយល់ត្រួសត្រួយណាចាខ្ញុំពេលយើងនិយាយចឹងគាត់ចាប់ដើមកាត់បាយថាយើងក្រុមនេះក្រុមនោះចាប់ទៀតប៉ាត់ពួកគាត់នឹងឯងចាគឺខៅជើងកាង Facebook ចាជើងកាងអ្វីអ្វីចឹងណាចាគឺវាជើងកាងខ្លះខ្មែងអត់អីតាជើងកាងខ្លះចាស់នៅធ្វើជើងកាងទៀតចាតាអត់អីទេចាខ្ញុំជឿជាក់ថាបងប្អូនខ្មែរមួយចំនួនថ្ងៃមួយនឹងភ្លឺភ្នែកចាថ្ងៃមួយនឹងច្បាស់ចាថ្ងៃមួយឈឺចាប់នឹងគេចាញ់ឲ្យគេបោកយើងចាប្រហែលជាឈឺបន្តិចឲ្យចាមិនអីទេធម្មតាមនុស្សយើងតែយើងជឿគេពេកតែយើងដឹងខ្លួនវាឈឺបន្តិចចាអត់អីទេកុំឈឺអីចាមនុស្សយើងតែមានដាខុសដាត្រូវចាខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនអញ្ចឹងចាពីព្រោះគាត់ចេះបន្តិចអ្នកស្រីចេណិតសេងចេះចាគាត់លើកនេះល្អក៏លើកនេះអាក្រក់ក៏លើកនេះល្អក៏តម្លាក់នេះអាក្រក់ចាឥឡូវយើងចូលសាច់រឿងបន្តិចណាចាសំខាន់ខ្ញុំអត់ចង់ឲ្យនិយាយកន្លែងហ្នឹងទេខ្ញុំចង់បកស្រាយកន្លែងនេះមុនណាច្បាស់ខ្ញុំចង់បកស្រាយកន្លែងខ្លះទៀតអូខេខ្ញុំចាប់អារម្មណ៍សម្ដីលោកថេតយូហូមុនគេអញ្ចឹងឲ្យចាអញ្ចឹងមកខ្ញុំចង់ឲ្យបងប្អូនរៀនសិន
ចាកុំអាស្អប់ខ្ញុំកុំអាស្រឡាញ់ខ្ញុំមករៀនសិនចាំមករៀនសិនគុកអារឿងស្អប់ស្រឡាញ់យើងអាចអនុវត្តថ្ងៃក្រោយបានតាពីព្រោះបងប្អូនក៏បានឲ្យខ្ញុំម៉ាសែនចាឲ្យខ្ញុំក៏ខ្ញុំអត់យកដែរចាអញ្ចឹងវាអត់មានខាតអ្នកណាក៏អត់មានខាតអ្នកណាក៏មានខាតអញ្ចឹងស្ដាប់ខ្ញុំសិនចាចាំស្ដាប់អស់ហើយចាសូមឲ្យពិចារណាចាពិចារណាចាឲ្យច្បាស់អញ្ចឹងមិនទៅរួចចាកុំឲ្យយើងស្ដាប់តែម្នាក់ហ្នឹងវាលងអាលងដូចរឿងភៀកអញ្ចឹងចាពីព្រោះចំណេះយើងវាទៀបដល់វាទៀបទៅគេគេទាញយើងវាលងលងទៅលងទៅចាអញ្ចឹងមកខ្ញុំចេះតែឲ្យគេមកស្ដាប់ខ្ញុំសិនចាស្ដាប់ឲ្យកុំអាតន់កាត់យល់ថាខ្ញុំអាក្រក់ល្អកុំអាតន់កាត់យល់ចាពីព្រោះស្ដាប់ញោមមានខាតម៉ាសែនទេចាំឲ្យសុំកាត់យល់អូខេខ្ញុំចាំអានមែនទេ10 13ចាំNo, just that, no, no, mine, so much. Lowenthal, and I am the coach. Sa, my bro, no, can I mean, Sa, I didn't come and know, I mean, it's not, but I am junk, can't you see? On the Asia side, people in this room, a foreign country to invade, especially in the last 2 years. Deputy director. Come on, my bro.អូអានេះអត់មានអាមួយនេះហ៎ចាមួយនេះអត់មានចាក់អាមួយទៀតចាខ្ញុំត្រូវដោនឡូតអាមួយទៀតអត់ទេខ្ញុំសែនសិនអញ្ចឹងទេបងប្អូនអាមួយទៀតមានលោកខេតយូហូអូខេចាំតិចខ្ញុំផុសខ្ញុំសែវចូល Facebook សិនហើយខ្ញុំផុសពីព្រោះអាមួយហ្នឹងມັນមានលោកខេតយូហូព្រោះសំដីលោកខេតយូហូកន្លែងនេះខ្ញុំចាប់អារម្មណ៍ណាអូខេខ្ញុំសែសិនហើយចាសុំពេលបន្តិចចាថ្ងៃនេះបើយល់ឲ្យក្បាស់ក្បាលបន្តិចពីព្រោះថ្ងៃនេះសាក់សំខាន់ខ្លាំងណាស់ចាអូខេចាំបន្តិចបងប្អូនខ្ញុំបិទតិចសិនចាថ្ងៃនេះសម្រាប់សារៈសំខាន់ខ្លាំងសារៈសំខាន់ខ្លាំងមែនទែនចាខ្ញុំប្រាប់បងប្អូនឲ្យរាល់កិច្ចការដែលខ្ញុំធ្វើចាគឺខ្ញុំមិនលុកកែឈ្មោះទេចានិយាយអត់ទៅបងប្អូនស្ដាប់យូរហើយចាមិនបាច់ចាំប្រម៉ូទទៀតទេចាមកបាយ3ដុល្លារ6វិស្សការ2019ជាបេះដូងនៃក្តីសង្ឃឹមដល់មហិមាចាមនុស្សមិនសំខាន់ចាស់ឬក្មេងទេឲ្យតែជេពីមនុស្សគ្មានសិលនិយាយត្រូវចានិយាយត្រូវអញ្ចឹងមិនបងប្អូនខ្លះអត់យល់ទេចាគេមានរបៀបគេចាអូឆ្លាតមនុស្សពឹសពលមនុស្សពឹសពលគេមានល្បិចគេចាំជាពិសេសដូចខ្ញុំនេះអញ្ចឹងចាខ្ញុំក៏ធ្លាប់ដើរខុសដែរចាខ្ញុំចូលខុសក្រមចាខ្ញុំដើរចូលខុសតែខ្ញុំមនុស្សយើងខុសមិនសំខាន់សំខាន់ត្រូវចេះដើរត្រូវមកវិញចាពីព្រោះពីដើរមកចាខ្ញុំមានរបៀបរបបផាន់ខ្ញុំអត់ខ្ញុំថានិយាយចប់ខ្ញុំនៅខាងក្រៅចប់ហើយចាប៉ុន្តែដល់ពេលខ្ញុំដាក់ខុសក្រមអញ្ចឹងខ្ញុំទៅចាកាលមុនខ្ញុំតែងទៅវាយនេះវាយទៀតនោះចាបងប្អូនក៏ដឹងដែរចាគឺខ្ញុំដាក់ខុសដោយសារហេតុអីចាគឺគេរុញយើងទៅចាយើងដាក់ខុសចាខ្មែរគេថាកុំឲ្យដាក់ជន់កលងចោលគេចេះនឹងគឺមកក្រឡុកយើងទេមកចាជួនកាអាគេចេះមកក្រឡុកបានយើងតែអង្គុយមើលគេចេះទៀតចាពីព្រោះគិតថាគេនឹងជួយសង្គ្រោះជាតិចាវាមិនដល់ណាជួយសង្គ្រោះជាតិនិយាយ3ម៉ាត់វាយគេ3ម៉ាត់ចាវាអត់ដែរមានទេចាវាអត់ដែរមានឥឡូវខ្ញុំសូមចូលសេចក្តីរឿងបราวទៅណាខ្ញុំអត់ចង់ឲ្យខាតពេលកន្លែងហ្នឹងខ្ញុំផុសហើយណានៅតែអត់ចូលអត់អីខ្ញុំចូលផាត់ខ្ញុំបราวទៅចាខ្ញុំចូលបារោទៅខ្ញុំចូលអានបារោទៅកុំឲ្យខុសចាអូខេអូខេខ្ញុំជឿជាក់ថាបងប្អូនរងចាំហើយអូខេខ្ញុំអត់ចង់ឲ្យបងប្អូនរងចាំយូរអាប្រពៃពិធីបុណ្យឬថាពិធីខួបមួយណាអូនៅកន្លែងនេះ In the world
Khumsan police brutally. ចា៎នេះដូចតាមចង់និយាយថាមានកមុនក៏មានណាចា៎គាត់គឺឈ្មោះចេណិតសេងណាអ្នកស្រីចេណិតសេងម្នាក់នេះគូគាត់យកអូលោកនេះនេះគឺកំហ៊ុនកាត់ចានេះសិតសារអាមេរិកឲ្យឡើងខ្លាំងខាងអញ្ចឹងມັນបងបងកុំកុំច្រឡំចាគេ to express about the ឥឡូវខ្ញុំចង់ស្រាប់តែថ្ងៃនេះ long way ដល់ពេលសន្ធិសញ្ញាក្រុងប៉ារីសនឹងតើដល់ហើយចាំទីមានត្រូវមានមនសិការមានអូខេដល់ហើយខ្ញុំត្រាំបន្តិចទេត្រាំឃើញយូបាយចង់ឲ្យខ្មែរឈ្នះតើចង់ឲ្យខ្មែរនេះចម្រើនតើចង់ឲ្យខ្មែរចាំបន្តិចខ្ញុំខ្ជិលខាងទៅវាជាប់វាធួតបីតាស្ថាបនាសន្តិភាពគូតាសម្រាប់រួលអូគុនសិនខ្ញុំឲ្យស្ដាប់លោកទេតយូហូវិញលោកទេតយូហូណែលោកទេតយូហូវិញតែមកពីរដ្ឋ Florida កំពុងតែថ្លែងសន្តិកថាI've been able to work alongside Co-Chairs Steve Chabot and Mr. Alan Lowenthal to protect the rights and freedom of the Cambodian people. As ranking member of the Subcommittee on the Asia-Pacific and Non-Proliferation, I've also had the privilege of meeting with the Cambodian activist groups who wish to see democracy restored in their home countries. Anybody here from Gainesville, Florida? But I tell you, they come in, and as soon as you see people from Kipchia, Singapore, because they come from
ឺខ្លាញ់នេះគាត់តាហ៊ុនសែនណាពេលដែលប្រជាប្រដ្ឋខ្មែរត្រឡប់ទៅស្រុកវិញឬថាប្រជាប្រដ្ឋខ្មែរក្រោកឈរលោកសំស៊ីត្រឡប់ទៅវិញណាហ៊ុនសែនណាត្រូវតែទទួលខុសត្រូវចាហ៊ុនសែនត្រូវទទួលខុសត្រូវពីព្រោះហេតុអីមិនគាត់ថាហ៊ុនសែនត្រូវទទួលខុសត្រូវពីព្រោះហ៊ុនសែនជាអ្នកចុះកិច្ចសន្យា23ដុល្លារមានន័យថាកិច្ចសន្យា23ដុល្លារនេះចាបើនិយាយតទៀតបន្តិចទៀតស្ដាប់ចាបើយើងចុះកិច្ចសន្យាហើយចាយើងត្រូវតែគោរពចាគោរព23ដុល្លារអញ្ចឹងត្រូវតែទទួលខុសត្រូវនៅប្រជាជនខ្មែរទាំងអស់ចាគាត់តាបើសិនមិនទទួលខុសត្រូវចាមិនគោរព23ដុល្លារតើថ្ងៃនឹងចុះធ្វើអីល្អអាចអាចណងជើងខ្ញុំចេញពីគាត់ទេណាចាកន្លែងនឹងល្អឥឡូវតទៀតចាអូថ្ងៃនេះជួសង្គ្រាមមក100ហើយចាំស្ដាប់អត់ទៅចាំយើងលេង100ហ្មងចាគឺចាក់ទុកជាប្រវត្តិសាស្ត្រទៅចាស់ថ្ងៃនេះក្រៅណាចាថ្ងៃមុនអាខ្ញុំពាក់អាវរៀងខ្លាញ់ក្រាមចាសុំថែមក្នុងចាគាត់តាហ៊ុនខ្មែរយើងនេះត្រឡប់ទៅស្រុកខ្មែរមិនតាខ្មែរស្រុកថៃខ្មែរស្រុកណាឯងខ្មែរក្រោកឈរឯងហ៊ុនសែនត្រូវតែទទួលខុសត្រូវចាមានន័យទទួលខុសត្រូវខ្មែរទាំងនោះមិនមែនមកគម្រាមសម្លាប់ចាប់គាត់ដាក់គុកទេពីព្រោះហេតុអីកិច្ចព្រមព្រៀង23ដុល្លារហ៊ុនសែនជាអ្នកសញ្ញាសញ្ញាមានន័យយ៉ាងម៉េចមានន័យថាត្រូវគោរពចាត្រូវទទួលខុសត្រូវប្រជាជនចាពីព្រោះប្រជាជនបោះឆ្នោតឲ្យជ្រើសរើសមេដឹកនាំមេដឹកនាំនេះត្រូវតែឲ្យច្បាស់មកប្រជាជនវិញនេះគេជ្រើសរើសមេដឹកនាំមេដឹកនាំត្រូវតែមានចប់មកគេហៅថាការពារចាទទួលខុសត្រូវអដល់ប្រជាជនវិញអញ្ចឹងគាត់បាននិយាយថាបើសិនជាហ៊ុនសែនមិនគោរពចាបើសិនជាហ៊ុនសែនមិនមានចប់ការពារប្រជាជនទេតើថ្ងៃ23ដុល្លារនោះថ្ងៃដែល Free Agreement ឆ្នាំ91នោះសញ្ញារងាប់អីតើគាត់និយាយថាសញ្ញាធ្វើអីចាបើភាសាខ្មែរថាសញ្ញារងាប់អីណែអានោះខ្ញុំដាក់រាល់ថ្ងៃហ្នឹងចាសម្ដីរបស់យើងมันក៏ពីសម្ដីកាអ្នកតមមែនណាអញ្ចឹងបានហ៊ុនសែនផ្អើមិនផ្អើមកាយមកអាល្អមើលដែរតាថ្ងៃនេះចូលសាច់រឿងបន្តកុំឲ្យខាតពេលចាចូលសាច់រឿងបន្តចាអឺចិត្តចេខ្ញុំលោកថេតយោកំពុងនិយាយណែចេអត់ឲ្យត្រូវមនុស្សចឹងចាលោកថេតយោប្រសិទ្ធិអាមេរិកណាណែមកចេខ្ញុំតែខ្ញុំមកស្រ័យពីគាត់តាហើយគាត់អាចមកស្រ័យទៅចោះគុកដែរចាខ្ញុំកើលោកពូមួយនោះចាគាត់ទៅថតជាមួយលោកពូអេងចាអៀងចាគាត់ថតជាមួយក្មេងស្រីឈ្មោះយូយូរ៉ាចាឥឡូវចេញសេចក្តីថ្លែងការណ៍ចាប់គុកដែរចាអាឡូវឯងមកស្រ័យសោះចេះឯងទៀតណាអញ្ចឹងតែម្ដងហ្មងអើយស្មាតោស្មាតោនេះមកគិតថាស្រុកខ្មែរយើងស្រុកខ្មោចដឹងបើតែថាស្រុកខ្មែរស្រុកយូរហ្នឹងມັນក៏ប្រហើនៅប្រហើនម្ល៉េះចូលសាច់រឿងយើងបន្តថ្ងៃនេះលេង100បងអូនស្រាក់បែកផ្កាយហ្មងលើកនេះI will continue to work with my colleagues to ensure that the Paris Peace Accord and democracy are no longer undermined in the great country of Cambodia. If countries don't honor that, why have an agreement? No. Okay. If we don't have agreements that we ក៏តាបើសិនជាខ្មែរយើងសាមិនទទួលខុសត្រូវសាហេតុអីបានចាំបាច់មានអា23ដុល្លាររងាប់អីអុយប្រមាថនឹងសានិយាយជាមួយតាសាងក៏មិនសូវដឹងអីហ៎សាគាត់រៀងដូចថាអវិជាអវិជាចាធ្លាប់នៅតែជាមួយនឹងចៅលួចមន់លួចទាអញ្ចឹងណាចាប្រើតែកំភ្លើងប្រើកបិតហ៎ចាមិនដឹងចេះស្ដាប់ក៏អត់ចាតាក៏ថាចេះចាលោកថេជោក៏ថាចេះចាបើសិនជាមិនគ្រប់គ្រងអស់មិនទទួលក៏ត្រូវមិនមើលការក៏ត្រូវចាមិនដូចថាស្រឡាញ់ប្រជាជនទេចាចុះសង្ហេរងាប់អីសង្ហេរងាប់អីអូយតាក៏ចេះនិយាយចឹងដែរតាគេថា why not have the peace agreement ទៅអី oh my god ឥឡូវចូលសាច់រឿងយើងក៏ល្អមើលតាហ្នឹង You get chaos, you get a breakdown of the rule of law, you get authoritarian rule. And that is why this is so important that we carry through. In this bill, I truly believe the Cambodia Democracy Act will pass the Senate and get signed into law. Because you know, we are so blessed in this country. We're not perfect by any stretch of the imagination. But the one thing that does
stick up that stands up over and over again is we can have a voice of dissent. We can be on different sides of the aisle, and we know tomorrow we're still going to have freedom and liberty in this country. That's something everybody in the world deserves. You know, if you believe like... This is our Declaration of Independence, and it's the Constitution. No, គាត់លើកកូនសភៅមិញខ្ញុំកាលមុនដងខ្ញុំលើកខ្ញុំបានស្លឺខ្ញុំស្វាតាប៉ាសពតចាតាមការប៉ាត់បងប្អូនមើលកូនសភៅចាខ្ញុំសូមបញ្យលកន្លែងនេះបន្តិចចាបងប្អូនដឹងឯងរបៀបដឹកនាំប្រទេសគេហេតុអីបានខ្ញុំចង់ឲ្យបងប្អូនបញ្យលឲ្យច្បាស់កូនសភៅនេះមិនមែនប៉ាសពតទេគឺជាសភៅលទ្ធិរដ្ឋធម្មនុញ្ញចាគាត់ថាហេតុអីបានអានេះហៅអីគេគឺរដ្ឋធម្មនុញ្ញចាគឺជាច្បាប់ចាហេតុអីបានជនជាតិអាមេរិកគេដាក់រដ្ឋធម្មនុញ្ញកូនកប៉ៅចាទីទីក៏ដាក់ចូលណាចាដើម្បីបើអ្នកណាអត់ចេះច្បាប់គាត់លើកអាច្បាប់ហ្នឹងឲ្យមើលចានិយាយទៅចាអាមនុស្សតាសានោះអាលិចអូអាលិចគាត់នៅស្រុកគេចុះខ្ញុំចេះឆ្ងល់អាលិចនៅស្រុកខ្មែរគាត់កាន់រដ្ឋធម្មនុញ្ញតាមដៃគាត់ដាក់នៅក្នុងខ្លួនគាត់តាំងក្បត់ស្រុកគេគេទៅចង់តើនេះអើអាហ្នឹងអាហ្នឹងគឺជាចំណុចរៀនដ៏ល្អមួយដែរចាខ្ញុំនៅស្រុកកែងយូខ្ញុំអត់ទាន់បានចេះកន្លែងហ្នឹងទេណាចាកាយនេះខ្ញុំសប្បាយចិត្តមែនតើចាវាជាមានន័យជីវិតរស់របស់យើងចានេះដែលខ្ញុំចង់ឲ្យបងប្អូនរៀនរាល់ថ្ងៃចាខ្ញុំមានអ្នកខ្លះខ្ញុំខំប្រឹងចឹងចាគាត់ថាខ្ញុំនឹងហ៊ុនសែនចាខ្ញុំមិនល្អចេះមិនល្អចោះចាគាត់ចេះតែឌីលគ្រប់មុខចឹងណាប៉ុន្តែគាត់អត់ដឹងទេបើចង់ដឹងខ្ញុំល្អមិនល្អចាចាក់คลิปខ្ញុំទៅចាក់คลิปខ្លួនគាត់មើលទៅចាតើអ្នកណាគេមានខ្លឹមសារជាងតែមនុស្សអវិជ្ជាវាដូចហ៊ុនសែនចឹងគ្មានដឹងខ្ចោលអីទេចាចាស់ចិត្តទៅហើយនៅតែភ្លើរៀតខ្មែរគេថាអញ្ចឹងនេះខ្ញុំឆ្ងល់ឡើយតើចានេះឥឡូវថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់ខ្ញុំក៏បានរៀនបងប្អូនក៏បានរៀនសៀវភៅនេះគឺសៀវភៅរដ្ឋធម្មនុញ្ញសាររដ្ឋអាមេរិកជនជាតិអាមេរិកគឺគេដាក់ចូលក្នុងខ្លួនរបស់គេពេលណាអ្នកណាគេអត់ចេះច្បាប់គេនឹងលើកសភៅនឹងឲ្យមើលអញ្ចឹងខ្មែរយើងក៏ត្រូវរៀនតម្រងនឹងតែថ្ងៃយើងរៀន emergency យើងរៀនលទ្ធិប្រជាធិបតេយ្យ democracy មានន័យថារដ្ឋធម្មនុញ្ញដាក់ខ្លួនសិនទៅចាចាំពេលសង្គ្រោះជាតិឡើងដឹកនាំប្រទេសត្រូវតែបោះពុំសភៅនេះណាបោះពុំសភៅនេះឲ្យម្នាក់មួយម្នាក់មួយជនជាតិខ្មែរទាំងអស់ត្រូវតែមានរដ្ឋធម្មនុញ្ញជាប់ខ្លួនពេលណាអត់ប្រព្រឹត្តអំពើអត់ចេះច្បាប់ចាគឺហុចសភៅនឹងឲ្យអញ្ចឹងថ្ងៃនេះគឺយើងសំណាងមួយណាចាចេះចំណេះម៉ែអស្ចារ្យមួយចាខ្ញុំបានប្រាប់ឲ្យរាល់ពេលវេលាខ្ញុំចង់ឲ្យបងប្អូនខ្មែរមានន័យថាចាចាប់ពីពេលនេះតទៅយើងត្រូវតែនាំគ្នាជួយគ្នាម្ដងបន្តិចណាបងប្អូនចាម្នាក់នោះឲ្យរៀនអត់រៀនទេមកដល់ចេះគេនិយាយឯងចាំទីវចាំធីវីរៀនសិនទៅអាចេចាំចាប់សំចេវាគ្មានតខានអីទេចេក្រោយក៏គ្មានកាតអីទេរៀនសិនកូនយូនទេដឹកបានប្រមរៀនវាចង់ស៊ីដីឯងអស់រៀនមកចូលចាឥឡូវរៀនតិចទៀតសិនណាមកកូនក្មេងរៀនវ៉ៃចាំជេក្រោយទៅ I think everybody would agree this is not an epic in volume, right? សិភៅរដ្ឋធម្មនុញ្ញ epic in ideology of what free men and women can accomplish what free men and women ជាសេរីភាពក៏បារោះនឹងស្ត្រី and people follow thatមនុស្សបារោះសេរីត្រូវតែតាមអាច្បាប់ហ្នឹងសេរីភាពមកពីក្រេតឬមិនពីរដ្ឋាភិបាលហើយដែលរដ្ឋាភិបាលបានបង្កើតដោយយើងប្រជាជនយើងផ្ដល់ការអនុញ្ញាតដល់រដ្ឋាភិបាលដើម្បីយើងអាចបានឯកភាពដែលយើងអាចជ្រើសរើសនិងឯកភាពអស់ឡងសយើងរស់នៅក្នុងព្រំដែនរបស់ច្បាប់វាមិនបានផ្ដល់ឲ្យយើងដោយរដ្ឋាភិបាលយើងមិនបានផ្ដល់ឲ្យដោយអំណាចអធិបតេយ្យរបស់រដ្ឋាភិបាលតែអាសត្រៃពីមនេះគេមិនឲ្យពួកអបាច់ការទេគាត់នៅ be willing to risk everything to protect and preserve liberties and freedoms and so for the Cambodian people stay strong do not back up we are with you and we're going to stand strong គាត់និយាយចឹងគាត់ថាអត់ចេះអាសភៅរដ្ឋធម្មនុញ្ញហ្នឹងគេមិនដែលប្រកល់ឲ្យជនបដិការទេប៉ុន្តែសភៅរដ្ឋធម្មនុញ្ញហ្នឹងគេប្រកល់ឲ្យប្រជាជនចាមានន័យថាស្ត្រីក្តោយបរោះក្តោយចាមានសភៅហ្នឹងគឺត្រូវតែ follow មានន័យថាត្រូវតែគោរពតាមរដ្ឋធម្មនុញ្ញហ្នឹងអញ្ចឹងរដ្ឋធម្មនុញ្ញដែលសភៅមួយហ្នឹងគឺជាសេរីភាពរបស់យើងចាកណា
ខ្ញុំបាននិយាយហើយថាសេរីភាពគឺមានច្បាប់អញ្ចឹងអាកូនសុភ័យហ្នឹងវាជាច្បាប់ការពារចាយើងរាល់ថ្ងៃវាអត់មានអាហ្នឹងចាវាមានដែរប៉ុន្តែដូចយើងអង្គុយគាត់និយាយអញ្ចឹងចារដ្ឋធម្មនុញ្ញមានន័យថាសេរីភាពមានន័យថាលទ្ធិប្រជាធិបតេយ្យគេបានឲ្យទៅពួកអាគេឲ្យទៅអាផ្ដាច់ការទេពីព្រោះអាផ្ដាច់ការវាមិនគោរពទេអញ្ចឹងគឺអាមេរិកគាត់បាននិយាយបញ្ជាក់ឲ្យណាថារដ្ឋាភិបាលចាប្រជាជនខ្មែរបោះជ្រើសរើសអ្នកដឹកនាំអញ្ចឹងអ្នកដឹកនាំត្រូវតែត្រឡប់មកឲ្យប្រជាជនខ្មែរវិញដោយច្បាប់ការពារចាបងប្អូនទៅខ្ញុំសូមបញ្យល់កន្លែងនេះមួយចាប្រជាជនគឺជាអ្នករើសចាអ្នកដឹកនាំប្រទេសអ្នកដឹកនាំប្រទេសត្រូវតែបកគលច្បាប់មកឲ្យប្រជាជនអាមេរិកាពារគាត់វិញចាអញ្ចឹងអាសភៅមួយក្បាលនេះចាវាគឺជាច្បាប់ចាបរិសុទ្ធស្ត្រីណាក៏ត្រូវតែដើរតាមអាសភៅហ្នឹងពីព្រោះសភៅហ្នឹងអាចការពារបងប្អូនបានចាហើយគាត់និយាយថាអាមេរិកាំងគាត់ហ្នឹងចាឈររឹងមាំជានិច្ចគឺនៅជាមួយបងប្អូនហើយគាត់បញ្ជាក់ថាជនជាតិខ្មែរយើងទាំងអស់ត្រូវតែរឹងមាំដើរទៅមុខចាដើរទៅមុខកំបកក្រោយនេះបងប្អូនស្រាប់ឲ្យច្បាស់ដើរទៅមុខកំបកក្រោយចាពីព្រោះហេតុអីអាមេរិកាំងនៅជាមួយបងប្អូនជានិច្ចអ្នកមួយម៉ាត់នេះសាហាវណាស់បងប្អូនខ្លាំងណាស់ចាគាត់ប្រាប់ផ្ដាំទៅប្រជាប្រដ្ឋខ្មែរថាបងប្អូនខ្មែរទាំងអស់ត្រូវតែរឹងមាំត្រូវតែដើរទៅមុខត្រូវតែដើរទៅមុខហើយកុំបកក្រោយកុំបកក្រោយពីព្រោះអាមេរិកាំងនឹងឈររឹងមាំនៅជាមួយខ្មែរយើងដើម្បីឲ្យប្រទេសខ្មែរយើងនេះមានលទ្ធិប្រជាធិបតេយ្យដំណើរការឡើងវិញនេះខ្ញុំបាយមួយទៀតចានៅក្នុងពាក្យមួយទៀតខ្ញុំចាប់អារម្មណ៍នៅពាក្យគាត់មួយទៀតគាត់ឲ្យលោកសំស៊ីថាចេះគាត់ថាសំរងfounding father សំរងស៊ីអូឌីម៉ូក្រាស៊ីចាគាត់និយាយភាសានឹងមួយបងប្អូនខ្ញុំសូមអានកន្លែងនោះឲ្យច្បាស់បងប្អូនស្ដាប់តិចចាដើម្បីកុំឲ្យបងប្អូនភ័ន្តច្រឡំតិចគាត់ថាចេះគាត់និយាយភាសាអង់គ្លេសគាត់ថាសំរងស៊ីនោះគាត់ថាសំរងស៊ីមើលខ្ញុំស្ដាប់កន្លែងនោះខ្ញុំអានខុសទុកឯណាចាកតាសំរងស៊ី founding father democracy in cambodia ចាមានន័យថាចាមានន័យថាយ៉ាងម៉េចទេពាក្យថា founding father បើប្រើភាសាមួយចាគឺជាអ្នកមានន័យថារកឃើញសង្គ្រោះមានន័យថាលទ្ធិប្រជាធិបតេយ្យមានន័យថាអ្នកត្រួសត្រាយផ្លូវលទ្ធិប្រជាធិបតេយ្យចាមានន័យគាត់ចង់ប្រាប់យើងទាំងអស់គ្នាថាលោកសំស៊ីហ្នឹងគឺជាអ្នកមនុស្សទី1ចា founding father ហ្នឹងបកប្រែចំមកគឺមនុស្សទី1ចាមនុស្សទី1ដែលត្រួសត្រាយផ្លូវលទ្ធិប្រជាធិបតេយ្យបើនិយាយចំនៅសហរដ្ឋអាមេរិកចាអ្នកណាគេគឺ founding father ទេចា democracy in United States អ្នកណាគេទេចាបងប្អូនស្គាល់ហើយនឹងខ្ញុំតែងតែនិយាយឲ្យបងប្អូនមែនទេចា founding father democracy in United States តែស្រុកខ្មែរយើងមិញលោកទេតយូហូក៏និយាយមុនណា founding father democracy នៅសំរងស៊ី founding father democracy in Cambodia ចាគាត់តាមនៅស្រុកខ្មែរគឺសំរងស៊ីគឺជាអ្នកត្រួសត្រាយផ្លូវលទ្ធិប្រជាធិបតេយ្យទី1ចាគឺជាមនុស្សទី1ចាត្រួសត្រាយផ្លូវលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរប៉ុន្តែនៅសហរដ្ឋអាមេរិកចា founding father ចា democracy in United States ចាគឺជាណាចាគឺ George Washington ចាចូលបាសិនតាន់គាត់មានឈ្មោះពីរដែលបងប្អូនធ្លាប់ហៅចាបងប្អូននឹងគេហៅ founding father ចាអ្នកខ្លះហៅ father of the United States ចាអ្នកខ្លះហៅ founding father of the United States ចាអ្នកខ្លះក៏បើយើងនិយាយសម្រាប់វិញចា founding father democracy in United States ចាអញ្ចឹង is John អញ្ចឹងបងប្អូនយល់ន័យណាចាលោកថេតយល់ហៅបានហៅចាពាក្យមួយម៉ាត់ហ្នឹងខ្ញុំប្រាប់បងប្អូនអូខេគេចាចាអញ្ចឹងបងប្អូនយល់ន័យនឹងខ្ញុំណាចាភាសាមួយនេះគឺស៊ីជម្រៅមែនតែនចាស៊ីជម្រៅមែនទេអូម្នាក់ឈ្មោះច័ន្ទថេវីហ្នឹងចាគឺគេសនោមពោឲ្យបិទចោលពីព្រោះគាត់អត់
់ព្រមយល់ហេតុផលចាមានអ្នកនៅក្នុងហ្នឹងគាត់ពយល់តែគាត់គាត់នៅអត់យល់ចាខ្ញុំមិនចង់បិទចោលទេប្រហែលជាត្រឡប់ទៅរៀនថ្នាក់ទី1សិនទៅចាពីព្រោះថ្នាក់យើងវារៀងជ្រៅបន្តិចហើយអញ្ចឹងបើច័ន្ទទេវីនៅនៃច័ន្ទទេវីនៅទីនេះចាឲ្យប្រើសម្ដីសម័យថ្ងៃទៀតចាឥឡូវខ្ញុំសូមបិទណាតាមសំណូមពរចាខ្ញុំប្លុកចោះចាកុំអោវាកន្លែងនេះថ្ងៃនេះយើងរៀនសំខាន់ណាចាឥឡូវបងប្អូនយល់ណាចាលោកសំស៊ីលោកថេតយូហូបានហៅថាម៉េចសំរាំងស៊ី founding father democracy in cambodia នេះបើម៉ាត់នេះបងប្អូនអត់តន់យល់ទេ in the united states ចាចូលវ៉ាស៊ីនតោនចូលវ៉ាស៊ីនតោន founding father democracy in united states អានឹងសហរដ្ឋអាមេរិកបានន័យថាគឺជាមនុស្សទី1ដែលត្រួតត្រាយផ្លូវដែលរកផ្លូវលទ្ធិប្រជាធិបតេយ្យពិតប្រាកដគឺជាមនុស្សទី1ចាគេចាស់អពុកចាគឺជាអពុកចាបកប្រែឲ្យចំថាមនុស្សទី1ដែលរកត្រួតត្រាយផ្លូវលទ្ធិប្រជាធិបតេយ្យបានបើបកប្រែចំខាងឪពុកចា founding father ឪពុកចាគេហៅថាអ្នកខ្លះគេនិយាយពាក្យសម្រាយចាចា father of the United States ចឹងណាចាចូច Washington ណាមិនមែនធម្មតាអញ្ចឹងមកខ្ញុំចង់ជម្រាបប្រាប់បងប្អូនទាំងអស់លោកសំស៊ីលោកកឹមសកាក៏ដោយចាបងប្អូនក៏មានអាគំនិតចាមានន័យថាប្រៀបធៀបចាឬក៏មានគំនិតមិនល្អចាខ្ញុំសូមឲ្យបងប្អូនដូរចាដូរគំនិតចាឬក៏កែប្រែចាកែប្រែឬក៏ដូរគំនិតចាមិនថាអ្នកខាងណាដូចខាងណាទេខ្ញុំមិនដឹងទេណាចាពីព្រោះលោកសំស៊ីបើយើងប្រៀបមកដូចជាអតិទេពចឹងចាមិនមែនថាលោកអតិទេពសម្រាប់ខ្ញុំទេលោកគឺជាអតិទេពនៃទូទាំងរាជាណាចក្រកម្ពុជាមិនត្រឹមប៉ុណ្្នឹងទេលោកថេតយូហូគាត់គ្រូនៅក្នុងសភាអាមេរិកគឺគាត់ជាអ្នកលទ្ធិប្រជាតាមដៃបិទប្រកាសនៅក្នុងប្រទេសអាមេរិកចាគេបានសរសើរលោកសំរងស៊ីច្បាស់ណាពីព្រោះបងប្អូនក៏ដឹងហើយថាការវល់ត្រឡប់ទៅស្រុកខ្មែរជាពិសេសគឺវត្តមានរបស់លោកសំស៊ីប្រជាជនខ្មែរបងប្អូនក៏ដឹងដែរចាអ្នកដែលគេចង់ចាប់បំផុតអ្នកដែលគេចង់សម្លាប់បំផុតគឺលោកសំស៊ីលោកសំស៊ីបាននិយាយថាគាត់ទៅលើកនេះគឺគាត់លះបង់ជីវិតឲ្យចាដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យដើម្បីត្រួតត្រាយផ្លូវលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យប្រទេសខ្មែរយើងរស់តកូនតចៅដោយមានច្បាប់ការពារយើងមិនអាចរស់អត់មានច្បាប់ការពារកូនចៅយើងទេចាពាក្យលទ្ធិប្រជាធិបតេយ្យពាក្យថាសេរីភាពតើតមានច្បាប់ការពារចាបើអត់មានច្បាប់ការពារតើសេរីភាពនៅត្រង់ណាចុះបើកូនចៅយើងអត់មានសេរីភាពចាតើយើងអាចរស់នៅបានទេចាអាហ្នឹងដែលខ្ញុំចង់ឲ្យបងប្អូនមួយចំនួនគណៈបព្វជិជនចាបងប្អូនទាហានចាបងប្អូនគេថាបលីចាបងប្អូនសកធំផ្កាយមួយកាយពីរចាស់មេត្តាកិត្តសាឡើងវិញចាពួកអស់លោកស្លាប់ទៅបាត់ទៅថ្ងៃក្រោយតែកូនអស់លោកនេះកំពុងតែប្រឈមមុខនឹងស្អីចាអត់មានច្បាប់ការពារកូនអស់លោកអញ្ចឹងសួរតាមការដែលអស់លោកបិទភ្នែកទៅនោះវាចិត្តទេចាឲ្យច្បាស់ណាចាលោកទេតយូហូកាត់បាននិយាយនេះនិយាយទៀតចាសូមអំពាវនាវដល់បងប្អូនខ្មែរទាំងអស់បញ្ជាក់ម្ដងទៀតណាចាសំរងស៊ីគេចាត់ទុកថាអូវលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសរាជាណាចក្រកម្ពុជាបកប្រែចំចាលោកជួយបានសន្តតគឺជាអូវចាអូវលទ្ធិប្រជាធិបតេយ្យនៅក្នុងសហរដ្ឋអាមេរិកចាគឺ First President of the United States បើអ្នកខ្លះគេថា Father Father បើចា Founding Father ចា Democracy in the United States is George Washington President George Washington អញ្ចឹងសកខ្មែរគឺលោកសំស៊ីចាខ្ញុំនិយាយនេះចាមិនមែនអនុវត្តខ្លួនឯងទេចាបងប្អូនខ្លះកាលណាខ្ញុំនិយាយចឹងទៅមានក្រុមពួកអាខ្មាំងយួនចារកម្មយួនចឹងចាវាតែងតែក្តៅកាហាខ្លាចលោកសំស៊ីធ្វើធំខ្លាចលោកសំស៊ីដឹកនាំប្រទេសចាវាខ្លាចគ្រប់ខ្លាចសពពីប្រូវេស៊ីដែលយើងមិនបានចាសម្ដីនាងខ្ញុំកំពុងនិយាយមិញហ្នឹងចាគឺសម្ដីរបស់លោកប្រធានថេតយូហូចាបងប្អូនយល់ណា We need freedom democracy in Cambodia That's why I want to say ចា some are no not my speak ចាThet you speak ja he speak ja he speak he say Som Rang Si founding father democracy in Cambodia គាត់ចង់និយាយថាលោកសំស៊ីគឺជាឪពុកចាគឺជាឪពុកនៃលទ្ធិប្រជាធិបតេយ្យគឺជាឪនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងស្រុកខ្មែរលោក Thet you បានចាត់ទុកលោកសំស៊ីគឺជាឪនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងស្រុកម៉ែចាអត់ស្មានចឹងទាំងអស់គ្នាចាអញ្ចឹងហើយលោកថេតយូហូបានបញ្ជាក់ពាក្យមួយដែលខ្ញុំចាប់អារម្មណ៍ជាងគេចាគាត់ថាសូមឲ្យជនជាតិខ្មែរទាំងអស់ដើរទៅមុខដើររឹងមាំ
មួយម៉ាត់នឹងឲ្យយល់ទៀតចាគាត់ថាសូមឲ្យបជាប្រដ្ឋខ្មែរដើរទៅមុខមិញគាត់លើកនិយាយថា next month November 9ចាក់មានន័យថាខែ11ខែ11 6មិថុនាលោកសំស៊ីនឹងត្រឡប់ទៅធ្វើមេតពមនិវត្តចាត្រូវក្រុមមុនសានសន្លឹកគ្រប់បែបយ៉ាងចាហើយគាត់ថានៅក្នុងនោះក៏មានមនុស្សចេញទៅដែរអញ្ចឹងគាត់ចង់និយាយថាសូមឲ្យជនជាតិខ្មែរទាំងអស់ដើរទៅមុខដើរដល់អង្គអាចក្លាហានដើរដែរគេចាដើរដែររឹងមាំកុំងាកក្រោយកុំងាកក្រោយហើយគាត់ថាកុំងាកក្រោយចាពីព្រោះហេតុអីពីព្រោះហេតុអីទេ United States គឺនៅ strong stay with Cambodia people ចាគាត់ថា United States ហ្នឹងរឹងមាំជានិច្ចគឺនៅជាមួយពួកយើងជានិច្ចខ្ញុំបានប្រាប់បងប្អូនហើយ6វិច្ឆិកា CNN ក៏មកហើយ Fox News ក៏មកហើយអូយចូលវៃរះមកថ្ងៃនេះចាសុវ័យវៃហ្មងចាឥឡូវអានអស់ហើយនិយាយអស់ហើយចូលដល់សាច់រឿងយើងម្ដងទៅចាចាអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនហើយថាថ្ងៃ9វិច្ឆិកាគឺគេថាប្រទេសទាំងអស់ដែលលោកសំស៊ីបានទៅជម្រាបប្រាប់ពីប្រទេសទាំងនោះចាគឺជាប្រទេសចុះហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសអញ្ចឹងឲ្យប្រទេសទាំងនោះចាឲ្យគាត់អនុវត្តចានៃកិច្ចព្រមព្រៀងរបស់ដែលគាត់បានចុះចាសូម្បីតែអាមេរិកក៏ចឹងអញ្ចឹងថ្ងៃ9វិច្ឆិកានេះគឺជាថ្ងៃដែលប្រទេសនៅក្នុងពិភពលោកទាំងអស់បាញ់ព្រួយសំដៅមើលការខុសត្រូវការពីពីព្រោះប្រទេសជាតិយើងមាន23ដុល្លារមានកិច្ចព្រមព្រៀងមានសន្តិភាពមានអីគេទេបងប្អូនមានសិទ្ធិសេរីភាពពេញលេញប្រជាប្រដ្ឋខ្មែរมันអាចអាក្បត់ជាតិអាផ្ដាច់ការអាអីគេអាឧទាមខុសច្បាប់មកគំរាមមកធ្វើភេវកម្មដាក់ប្រជាជនខ្មែរបានទេពីព្រោះថ្ងៃនោះក៏ជាថ្ងៃកាត់ទោសចាគឺសម្រាប់បើអ្នកណាគេរំលោភច្បាប់23ដុល្លារទេថ្ងៃនឹងឯងគឺជាថ្ងៃប្រទេសទាំងអស់យកវិទ្យា ICC អេយកវិទ្យា ICC មកចាំទឹកសោតយកអាសោវិញសបាយសោតផងចាអញ្ចឹងមកខ្ញុំសូមអំពាវនាវដល់ភូមិឃុំសង្កាត់ដល់កងទ័ពដល់ប៉ូលីសចាដល់មន្ត្រីរាជការផ្សេងផ្សេងចាជាពិសេសចាជាពិសេសគឺមន្ត្រីតំតំចាមេត្តាប្រយ័ត្នប្រយែងពីព្រោះហេតុអីបងប្អូនក៏ដឹងដែរបើបងប្អូនធ្វើមិនល្អប្រយ័ត្នពេប្រជាជនចាំមកចាប់ចូលគុកហេចូលគុកណាប្រជាជនចាំតាលោកឯងនេះចាលោកឯងនេះហ៊ុនសានប្រើធ្វើចេះតែធ្វើហ៊ុនសានប្រើធ្វើចេះតែធ្វើចាប់ចាប់លោកឯងដាក់គុកអញ្ចឹងកុំគិតអីសោះណាចាបញ្ចប់ការចាញ់បោកខុនសែនទៅនៅលើពិភពលោកនេះដូចខ្ញុំនិយាយចឹងប្រទេសជាតិយើងមានច្បាប់លទ្ធិប្រជាធិបតេយ្យគឺបានចុះសន្ធិសញ្ញា23ដុល្លារអញ្ចឹងការរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញនឹងបានមកពីណាចាគឺបានដោយសារអាស្រ័យអន្តរជាតិបើគ្មានអន្តរជាតិទេអារដ្ឋធម្មនុញ្ញនោះក៏វាគ្មានដែរប៉ុន្តែបែរជារាល់ថ្ងៃនេះសេរីភាពរបស់ខ្មែរនេះបកគលអាប្រកាខ្មែរអត់មានសេរីភាពសោះចាខ្មែរគេបោះឆ្នោតរើសតំណាងខ្លួនចាប៉ុន្តែអ្នកតំណាងខ្លួនត្រូវឲ្យអាសេរីភាពដោយច្បាប់ការពារយើងវិញប៉ុន្តែអត់ទេចាថ្ងៃណាក៏ចេញនៃការចាប់ថ្ងៃណាក៏ចេញនៃការចាប់ថ្ងៃណាក៏ចេញនៃការចាប់អេចាប់ប្រជាជនខ្លួនឯងចាចាប់ឲ្យអស់ទៅសណុកសណុកឯងទៅ ICC លឿនណែអាម៉ាស៊ីន print ចេញមកទៀតហ៎អាម៉ាស៊ីន print ឲ្យមានចេញទៀតហ៎ណែចុចស្តុបអត់ព្រមស្តុបឲ្យប្រយ័ត្នប្រយ័ត្នបុកខ្សែចោលជាមួយនឹងគេឡើងបុកខ្សែចោលហ្មងស្វាយសុខុនចុចមួយសិនមកណែមានអ្នកណានៅក្នុងនេះជួយចុចស្វាយសុខុនឲ្យខ្ញុំមួយមកផ្ញើមក Messenger ខ្ញុំមកចាមើលទៅដូចមិនសូវស្រួលចុចអាខ្ញុំចាក់ឲ្យគេមើលមកចាចាអេអរគុណបេតណាសហរដ្ឋអាមេរិកដែលបានជួយណែខ្ញុំចង់ប្រាប់បងប្អូនណាសម្ដែងសម្ដីលោកសេដ្ឋទេយោគាត់ហៅលោកសំស៊ីហៅអីបេតណាលទ្ធិប្រជាធិបតេយ្យសហរដ្ឋអាមេរិកចាកាលណាគេហៅបេតណាលទ្ធិប្រជាធិបតេយ្យគេសម្ដែងលោកជូចវ៉ាសិនតុនមែនលោកសំលោកថេតយោគាត់ហៅលោកសំរង្ស៊ីបេតណាលទ្ធិប្រជាធិបតេយ្យមានន័យយ៉ាងម៉េចគឺលោកសំរង្ស៊ីឈ្មោះលោកសំស៊ីឥឡូវឡើងកោតឡើងកោតឈ្មោះតាសែនធ្លាក់កោតធ្លាក់កោតបងចាលោកតេតយោតាចេះហ៊ុនសែនចាប្រើអាតឡាការហ្នឹងចារំលីសង្គ្រោះជាតិហ
ហើយបងប្អូនហ្នឹងឯងចាមិនមែនធម្មតាឯងចាហ៊ុនសែនហ្នឹងចាគឺគាត់ហ្នឹងចុះស្កិច្ចសន្យា23ដុល្លារចុះហេតុអីក៏មិនអីគេមិនមើលការខុសត្រូវប្រជាជនចាមិនអីគេចាមិនទទួលខុសត្រូវពេលប្រជាជនចេញចូលចេញចូលទៅដល់ប្រសពខ្លួនឯងវិញហើយចុះបើអញ្ចឹងដដែលលោកថេតយូហូគេថាម៉េចហើយចុះរងាប់អីអាចឈួតអ្ហ៎ក៏តាចាក៏តាទៅចុះធ្វើអីបើចុះហើយមិនគោរពបើចុះហើយមិនមើលការខុសត្រូវប្រជាជនមិនស្រឡាញ់ប្រជាជនផងចុះរងាប់អីលោកថេតយូលោកថេតយូអាមួយនេះខុសចង់ងាប់ហ្នឹងបោះឆ្នោតចាញ់សុំទៅនយោបាយរំដីទី2ហ្នឹងដល់វេលាឡាំប៉ាវាសុំ4ខែស្នាក់ងៃនោះងៃឡើងមកនៅតូចបើងៃឡើងជាទៀតតាម Facebook ហ៎អបិយអបិយក្បាលវាធម្មតាអបិយអបិយ181,035លីងគីឡូម៉ែត្រផ្ទៃកាឡាពេលយើងចុះសតិសញ្ញា23ដុល្លារមានន័យយើងមានផែនទីយើងមានដំណកនៅញូវយ៉កអញ្ចឹងអាក្បាលប៉ាន់ដែរណាចុះបាច់ចុះកិច្ចសន្យាមានន័យថាម៉េចមានន័យថាការពារផ្ទៃក្រឡាប្រទេសខ្មែរការពារកោះត្រង់មានន័យទីទេមានន័យថាខ្មែរនឹងមានអីគេមានសេរីភាពពឹកគ្រប់គ្រាន់ហើយចុះវាចង់ប្លាន់4ខែវាប្លាន់4ខែមួយថ្ងៃលោកសំស៊ីក្តៅហើយចាលោកសំស៊ីក៏ថាម៉េចមិនតែងចៅលោកសំស៊ីហ្នឹងថាកាត់អីគេកាត់ខេត4ឲ្យម៉ងតាញាចាណែលោកសំស៊ីកុំថាកាត់តាដេញម៉ងណាចាញ់ចាប់គុកឥឡូវកុំថាលោកសំស៊ីហ៊ុនសែនក៏ថាហ៊ានដេញដេញម៉ងណាចាញ់ប្រទេសខ្មែរមិនចាប់គុកឥឡូវម្នាក់ណាក៏ដេញជនជាតិភាគតិចចាញ់ពីប្រទេសខ្មែរចាប់គុកឥឡូវចាឲ្យតែគាត់មានកំណត់នៅហ្នឹងដេញគេម៉ាននេះជាច្បាប់អន្តរជាតិណែគ្មាននឹងខ្យល់ណែបោះឆ្នោតចាញ់គេប៉ាប់លោកទេតយល់ថាឆ្ងល់ណែហ៊ុនសែនបើមិនចេះការពារប្រជាជនមិនចេះស្រឡាញ់ប្រជាជនមិនចេះទទួលខុសត្រូវប្រជាជនផងវាចុះកិច្ចប្រឹងប្រែងរងាប់អីថ្ងៃនោះខ្ញុំថាចេះលោកទេតយល់និយាយដោយលោកប្រេតអាដាមសុតចានិយាយដោយលោកប្រេតអាដាមសុតតាសែនគាត់ចោលយ៉ាងម៉េចគាត់ណាចោលបាច់បោះឆ្នោតចាញ់គេទី4ខែហ្មងសញ្ញាថាម៉េចទេការពារទឹកដីសញ្ញាថាម៉េចទេបញ្ចប់សង្គ្រាមសញ្ញាថាម៉េចទេការពារកោះអីទាំងអស់សញ្ញាថាមានពាណិជ្ជកម្មឥឡូវនេះចាគ្រាន់តែបោះឆ្នោតចាញ់តែប៉ុបមិនចាញ់ចាចាញ់ជើងដប់ក្អីណាចាបោះឆ្នោតចាញ់បងប្អូនហើយទី4ខែមកភ្ជុងសម្រាប់តាហ្នឹងហើយបើចង់ងេចឡើងហីហ្នឹងហើយក្បាលប៉ាន់ដៃគេក្បាលប៉ាន់ដៃគេហ្នឹងហើយផែនទីអញនៅយូរយ៉ាអានខាងយូអេយូអិននៅទីហ្នឹងណាខ្លាចអីមាហ្នឹងអាចោលលួចមន់ក្តៅខ្ញុំអាចោលលួចមន់ខ្លាំងណាស់អាចោលលួចមន់ហ្នឹងឯងមុខវាដូចណាគេបងប្អូនចាមើលមុខតាសែនមុខឆែកអញ្ចឹងមុខឆែកឆែកបន្តិចចាអញ្ចឹងមកគេថាអាមុខឆែកចាប់មិនសូវស្រួលអាសុំតោះមានអ្នកខ្លះគេមុខឆែកអត់ដែរបើអាមេចោលច្រើនមុខឆែកចាមុខតាសែនឆែកត្រង់នេះណាចុះបើលួចគេខ្លាំងពេកទៅគេកាប់ចំទៅចាមុខវាឆែកមែនចាដាក់ភ្លៀបដាក់ភ្លៀបចង់យក4ខែឲ្យវាដាក់ឲ្យវាធ្វើនយោរ៉ាំតែ2មានអីបានប៉ុន្មានឆ្នាំវាតាត់ចោលអលិញវាសម្លាប់ចោលអលិញចាលោកហោសពងសោសតបាន2ថ្ងៃវាបាញ់ចោលអលិញអញ្ចឹងមកខ្ញុំថាអូអាមនុស្សនេះណាចាប់ថ្ងៃតតទៅគ្មានអត់អោណាឯងមនុស្សនៅប្រទេសអាមេរិកគេមិនមែនថាម៉េចទេច្បាប់ក៏ច្បាប់ដែរគេកាន់ច្បាប់ចាប់ខ្លួនទៀតគេកាន់រដ្ឋធម្មនុញ្ញចាប់ខ្លួនទៀតអ្នកណាអត់ទេចាប់គេហុចអរដ្ឋធម្មនុញ្ញឲ្យមើលនេះសាហាវមែនប្រទេសគេចឹងមកប្រទេសគេវាអស់ចាអញ្ចឹងមកប្រទេសគេនឹងគ្មានអាមនុស្សខលខូចចាគ្មានអាមនុស្សអាក្រក់អាក្រៃគ្មានអាមនុស្សដើរគម្រាមគេចារាល់ថ្ងៃគម្រាមខ្មែរដោយសារអីចាគិតតែខ្មែរវាអរដ្ឋធម្មនុញ្ញនៅក្នុងដៃចាប់ងាយតទៅគេឡើងសោតតខ្ទេចសោតឯងរាល់ថ្ងៃហ្មងចាយកុំសោតពេកបាត់ប្រជាប្រិយភាពណែបាត់ទៅប្រជាប្រិយភាពខ្ញុំព្រោះខ្ញុំមិនបានខ្ចីគេណាព្រោះខ្ញុំកំពុងនិយាយនឹងប្រាខួរក្បាក់ខ្ញុំខ្ញុំមិនមែនដូចអ្នកខ្លះអត់ទាំងចេះនិយាយអីផងណានិយាយបីម៉ាត់ចេះគេនិយាយបីម៉ាត់ចេះគេហើយអ្នកសួរស្រាប់នោះសារពួកចេះគេអ្នកខ្លះក៏ចូលចិត្តស្រាប់ចេះគេចាបើនិយាយអត់ចេះគេអត់ចេះតែចឹងចេះតែចេះគេទៅណាខ្ញុំខួរក្បាលណាអ្នកណាគេល្ងងស្មាតោះមានខ្មែរណាគេល្ងងមិនចង់ចេះខ្មែរគេចង់ចេះហើយខ្មែរណាគេទៅស្រាប់គេចេះគេឆ្នាំក្រោយមានថ្ងៃបុណ្យមួយទៀត9វិច្ឆិកានិយាយត្រូវហ្មងតេងជូទូហេបកម្ពុជាចាក
ខ្ញុំកងទ័ពរងចាំទទួលលោកសំរងស៊ីវិលត្រឡប់ចូលស្រុកខ្ញុំជួយការពារលោកនិងប្រជាជនត្រូវប្រជាជនក្រុមអានិយាយទៅមានកងទ័ពកដៅចាកងទ័ពខ្មែរដូចខ្ញុំនេះអញ្ចឹងចាប្រជាប្រដ្ឋខ្មែរថ្ងៃហ្នឹងចាយើងងើបដើម្បីអីចាលោកថាយូហោក៏បានផ្ដាំទៅប្រជាប្រដ្ឋខ្មែរទាំងអស់ថាសូមឲ្យប្រជាប្រដ្ឋខ្មែរដើរទៅមុខជានិច្ចសូមឲ្យប្រជាប្រដ្ឋខ្មែរអង្គអាចក្លាហានសូមឲ្យប្រជាប្រដ្ឋខ្មែរហ្នឹងកុំដូរចិត្តកុំដកបើកុំដើរដកក្រោយកុំដើរថយក្រោយពីប្រអាមេរិកាំងគឺនៅជាមួយពួកយើងអាមេរិកាំងរឹងមាំជានិច្ចនៅជាមួយពួកយើងអ្នកអាមេរិកាំងគេហ៊ាននិយាយដូចតែគ្រៀងខ្ញុំដែរគេមិនខ្លាចការពុតទេចាមនុស្សយើងតែខ្លាចការពុតមនុស្សមិនមែនជាអ្នកលទ្ធិវិជាតបតៃទេអ្នកលទ្ធិវិជាតបតៃហ៊ាននិយាយការពុតប៉ុន្តែគេមិនជេរបន្តិចជេរបន្តិចទេចាអាខ្លះតាក្មេងទៅជេរសំអាចាស់ឲ្យដល់ជេរគេទៀតអត់ចេះខ្មាស់អ្នកមើលអាអ្នកមើលនឹងក៏ប្រឹងមើលទៀតអាជេរគេអញ្ចឹងសំនឹងទៅមើលទៀតចាំមើលថ្ងៃថ្ងៃយានចូលមើលគេឡើងគេឡើងបិទចោលអស់ខឹងដែរតាចានឹងឲ្យរៀនយូរណាស់គ្មានឡើងថ្នាក់អញ្ចឹងលោកពូប្រទៀនសំរងស៊ីលោកពូប្រទៀនកឹមសុខាលោកទាំងពីរគឺជាវីរៈនេះបរិខ្មែរយើងពិតជាកូនខ្មែរគ្រប់រុកគោរពស្រឡាញ់លោកណាស់ចាសូមកំភ្លេចណាបងប្អូនដើរឲ្យត្រង់ផ្លូវប្រយ័ត្នទៅជាបាត់ដុតមុតនឹងជើងឆ្កែអូខេឥឡូវខ្ញុំចង់បងប្អូនណាឥឡូវខ្ញុំចង់និយាយតែបន្តិចទៀតអញខ្ញុំនឹងថាឲ្យបងប្អូនស្គាល់បន្តិចទៀតចាចាខ្ញុំចង់ជម្រាបប្រាប់បងប្អូនខ្មែរបន្តិចឲ្យចាំខ្ញុំចូលសាច់រឿងអារឿងរដ្ឋធម្មនុញ្ញហ្នឹងចាបងប្អូនខ្មែរត្រូវចាំចាកាលណាជនជាតិខ្មែរច្បាស់លាស់កណ្ណាលោកសំរងស៊ីជាអ្នកលទ្ធិប្រជាធិបតេយ្យច្បាស់លាស់ចាដល់អញ្ចឹងទៅចាហើយសហរដ្ឋអាមេរិកគេច្បាស់លាស់ចាពិភពលោកទាំងមូលច្បាស់លាស់ចាហ្នឹងចូលសាច់រឿងយើងណាចាចូលសាច់រឿងយើងណាចាចាកណ្ណាខ្មែរច្បាស់លាស់អូខេមានន័យថាខ្មែរច្បាស់លាស់យើងទាំងអស់គ្នាស្រែកតែមួយគឺត្រូវតែរស់នៅជាមួយលទ្ធិប្រជាធិបតេយ្យរស់នៅជាមួយច្បាប់ចាំបើយើងអត់មានច្បាប់ថ្ងៃក្រោយកូនចៅរបស់យើងមិនអាចរស់នៅបានទេដូច្នេះទាំងអស់គ្នាស្រែករោគច្បាប់ទាំងអស់គ្នាយើងជឿជាតិខ្មែរទាំងអស់គ្នាស្រែករោគច្បាប់លោកសំស៊ីច្បាស់ហើយចាលោកថេតយោបានហៅគាត់ថាបៃតងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសខ្មែរអញ្ចឹងសាររដ្ឋអាមេរិកក៏ច្បាស់ទៀតថានៅជាមួយយើងរហូតដល់លទ្ធិប្រជាធិបតេយ្យដំណើរការឡើងវិញចាហើយប្រទេសជាច្រើននៅជាមួយយើងចាមានន័យថាយុរ៉ុបក៏ដោយប្រទេសអាមេរិកក៏ដោយអបារាំងក៏ដោយអូស្ត្រាលីក៏ដោយទាំងអស់ចាគឺនៅជាមួយយើងទាំងអស់គ្នាអញ្ចឹងអាទី5នេះអ្នកណាគេហ៊ុនសែនចាអញ្ចឹងចូលសាច់រឿងបន្តិចចុះចាខ្ញុំក៏ចង់និយាយអានឹងវាយូរមកហើយណាចាចាអាទី5ហ៊ុនសែនឥឡូវខ្ញុំសួរបងប្អូនខ្ញុំសួរចាមានអស់លេងឯណាមានអស់លេងណាមានប្រជាជនរឹងមាំមានលោកសំស៊ីច្បាស់លាស់ចាពីព្រោះគាត់អ្នកបេដាប្រជាតបតៃចាមានបងប្អូនក៏ដឹងដែរតំណាងរាស្ត្រទៅដល់ប្រទេសថៃទៅដល់ប្រទេសម៉ាឡេស៊ីទៅដល់អស់លេងហើយចាបងប្អូនកូនក្មួយកម្មករក៏រៀបចំអស់លេងហើយបើវិចបបោចអីមកអស់លេងណាចាហើយទៅអ្នកណាគេចាសហរដ្ឋអាមេរិកក៏គេថាច្បាស់លាស់នៅជាមួយយើងចារហូតដល់យើងបានទទួលលទ្ធិប្រជាតបតៃចាឲ្យគេប្រាំយើងទៀតថាទៅមុខកំថយក្រោយចាទៅមុខកំថយក្រោយទៀតឲ្យរឹងមាំឲ្យរឹងមាំចាដល់ពេលរួចទៅប្រទេសទាំងអស់នៅជាមួយយើងអញ្ចឹងខ្ញុំសួរតាហ៊ុនសែនទៅម៉េចហ៊ុនសែនទៅម៉េចបើយើងនេះមានសពមានគ្រប់អាយសួរតាហ៊ុនសែនចង់ចូលគុក ICC ដែរចូលលេងអាហ្នឹងចូលលេងមកវាមិនចេះអីទេវាចេះតែចេះប៉ុណ្្នឹងឯងចាហ្នឹងបានពេលខ្លះអ្នកខ្លះទៅចូលចិត្តទៅចូលស្រាប់ដេកចេះមកវិញខ្ញុំបិទចោលចាមិនចូលស្រាប់ដប់បន្តិចបន្តួចទេចាចូលជាអចិន្ត្រៃយ៍ហ្មងចាហើយមនុស្សហ្នឹងអាក្រក់ដាក់ណែអាក្រក់ហ្មងចាស់វោសានៅក្នុង Facebook ហ្មងចាឥឡូវខ្ញុំសូមចូលសាច់រឿងហ្នឹងអញ្ចឹងបងប្អូនយល់ថ្ងៃនេះហេតុអីមកខ្ញុំចង់និយាយកន្លែងនេះមួយខ្ញុំជឿជាតាចិនចិត្តខ្មែរហ្នឹងក៏ចង់បានដែរចាមកស្រាប់នឹងខ្ញុំចង់បានកន្លែងហ្នឹងមែនទេចាប្រកាសជាចង់ស្រាប់កន្លែងហ្នឹងច្បាប់ខ្ញុំបង្រៀនប្រាប់ពួកខ្ញុំរៀនពីគេខ្ញុំអាចថាបង្រៀនក៏បានដែរពួកខ្ញុំខំរៀនពីគេដែរចាមានអ្វីៗទាំងអស់ប៉ុន្តែអ្វីដែលបងប្អូនចង់បានមួយទៀតដែលចូលស្រាប់កន្លែងគឺអាមួយនេះចាគឺអាចចង់ក្រោយនេះមានអស់ហើយចោះហ៊ុនសែនគិតមកណែអរសៀអត្រានប៉ារត់តសែនតិចទៅចាលេងតសែនមកក្រាំងលេងតសែនមកក្រាំងចាអូខេលេងតសែនមកក្រាំងណាចាលេងតសែនមកក្រាំងចាខ្ញុំបានប្រាប់បងប្អូនហើយប្រទេសខ្មែរ
គឺជាប្រទេសបានចុះកិច្ចព្រមព្រៀងទីក្រុងប៉ារីសបង្កើតដោយមហាអំណាចទាំង5បង្កើតដោយប្រទេសជាច្រើនដែលជាហត្ថលេខីបន្ទាប់មកទៀតទៅមានទូតជាច្រើននៅដល់ស្រុកខ្មែរបន្ទាប់មកទៀតទៅមានអីគេ business ជាច្រើនចូលស្រុកខ្មែរក៏មានអ្វីៗដែលគេមកជួយចុះចុះគេរំលាយសង្គ្រោះជាតិបន្ទាប់មកតាសានបោះឆ្នោតក៏ច្បាប់បន្ទាប់មកប្រទេសជាច្រើនអន្តរកម្មចាស់គឺគេបិទ EBA ដូចជាយុរ៉ុបដូចជាអាមេរិកដូចជាប្រទេសជប៉ុនគ្រប់បែបយ៉ាងសំបីតាឆេកូស្លូវ៉ាគីចាស់អាបុលការីអាណាក្រោយចាស់ក៏គេនិយាយដូចគ្នាណែអញ្ចឹងខ្ញុំចង់ជម្រាបថាអាមេរិកក៏កាត់ច្បាស់លាស់ប្រជាប្រដ្ឋខ្មែរក៏ច្បាស់លាស់ប្រមុខវិជ្ជាគេងើបអើយខ្ញុំសួរបងប្អូនថាហ៊ុនសែនចង់ទៅងាប់អីហ៊ុនសែនចង់ទៅចុកគុក ICC ហ៎បងប្អូនហ្នឹងឯងហ៊ុនសែនគាត់ថាគាត់នឹងគម្រាមកំទេចចាស់គាត់ប្រាវុធសតហ៊ានអញ្ចឹងចេញមកកំទេចតាំងតាសរខេងទាំងអីចាស់ដែលប្រជាជនខ្វាយតែងគាត់ថាគាត់ជាមនុស្សល្អចេញមកអស់ហើយមែនទេខ្ញុំសួរប្រទេសខ្មែរគឺជាប្រទេសមានច្បាប់មានច្បាប់មែនទេអ្នកណាក៏ដឹងដែរមានទាំងផែនទីមានទាំងរដ្ឋធម្មនុញ្ញចេញអាស្រ័យអន្តរជាតិចាស់យើងមានផែនទីតម្កល់នៅមកបាទUN មានតម្កល់នៅ New York ចាគឺដោយសារយើងមាន23ដុល្លារទើបយើងយកផែនទីហ្នឹងទៅតម្កល់ចាអញ្ចឹងខ្ញុំសួរបងប្អូនចារដ្ឋធម្មនុញ្ញมันអាស្រ័យអន្តរជាតិចាมันមិនអាស្រ័យព្រះមហាក្សត្រទេចាដោយសារតែយើងអត់យល់ចំណុចហ្នឹងខ្ញុំសូមចោទស្រាវជ្រាវស្រាវជ្រាវបើខ្ញុំដឹងយើងអត់ចេះដោយសារយើងគិតថារដ្ឋធម្មនុញ្ញអាស្រ័យព្រះមហាក្សត្រវាលាប់យើងវាប្រឡប់យើងអញ្ចឹងចាធាតុបាត់រដ្ឋធម្មនុញ្ញច្បាស់លាស់អាស្រ័យអន្តរជាតិត្រង់ចំណុចឯងវាធ្វើឲ្យយើងភ័ន្តនេះវាភ័ន្តដាក់ឲ្យយើងថាអាស្រ័យព្រះមហាក្សត្រអាស្រ័យព្រះមហាក្សត្រដូចចឹងខ្មែរក៏តែពិសោធន៍ក៏តែពិសោធន៍ក៏ទៅល្បិចកលឹងនៅត្រង់ហ្នឹងត្រង់មកខ្ញុំរកឃើញងាប់ហ្មងតាមការពិតរដ្ឋធម្មនុញ្ញអាស្រ័យព្រះមហាក្សត្រអាស្រ័យអន្តរជាតិអាស្រ័យអន្តរជាតិត្រង់ចំណុចឯងដែលគេកំពុងតែភ័យពីព្រះរដ្ឋធម្មនុញ្ញរបស់ខ្មែរបើមិនអាស្រ័យរដ្ឋអន្តរជាតិទេថ្ងៃនោះកិច្ចព្រមព្រៀងទីក្រុងប៉ារីសក៏អត់មានដែរដោយលោកតេតយូហូអញ្ចឹងបើមិនទទួលខុសត្រូវខ្មែរបើមិនមើលការខុសត្រូវខ្មែរបើមិនស្រឡាញ់ប្រជាជនខ្មែរសញ្ញារងងាប់អីហេសញ្ញារងងាប់អីអញ្ចឹងខ្ញុំចង់ជម្រាបថាប្រជាជនខ្មែរងើបប្រជាជនខ្មែរច្បាស់លាស់ទាំងអស់គ្នាហើយសួរថាហ៊ុនសែនដើរទៅមុខទេសួរថាហ៊ុនសែនចង់ទៅងាប់ទេសួរថាហ៊ុនសែនចង់អស់ទ្រព្យទេសួរថាចិនចង់ឲ្យអន្តរជាតិកោតោះទេសួរថាយួនចង់ឲ្យអន្តរជាតិកោតោះទេសួរថាយួនយួនអាណាក្រុមបពុហ៊ុនសែនចង់នៅគីទៅចាប់ទុកជំនួសហ៊ុនសែននៅ ICC ទេសួរថាសួរថាតើពួកនឹងព្រមទេនោះមានន័យយ៉ាងម៉េចមានន័យថាយួនក៏វាខ្លាចអន្តរជាតិដែរយួនក៏វាខ្លាច23ដុល្លារដែរចិនក៏វាខ្លាចចាប់អន្តរជាតិដែរចិនក៏វាខ្លាច23ដុល្លារដែរចាប់បើយួននឹងចិនវាខ្លាច23ដុល្លារដែរអាសែងក្បាលវាធំម្លេះក្តាយចូលសាច់រឿងមកអាសែងក្បាលធំម្លេះយាយយាយថាអាសែងក្បាលវាធំម្លេះចាភ្លឺភ្នែកនៅញ៉ាំបញ្ញរតចាគឺនៅមានកលឺមួយទៀតគាត់ថាគាត់សប្បាយចិត្តណាស់ថ្ងៃនេះមានក្រុមទាំងអស់មកចូលរួមអញ្ចឹងគឺជាសញ្ញាមួយឲ្យខ្មែរយើងធ្វើការមានន័យថា together go to work together ចាំបានន័យថាធ្វើការជាមួយគ្នាបន្តទៅមុខប៉ុន្តែខ្ញុំបញ្ជាក់បន្តិចតោះកន្លែងហ្នឹងសារបងប្អូនត្រូវចាំណាចាយើងជាជនជាតិខ្មែរបើយើងចង់ឲ្យគេចូលរួមធ្វើការឬក៏ធ្វើការបន្តទៀតដើម្បីជួយជាតិដូចយើងសារកុំតែជេរគេចាបងប្អូននឹងស្រាប់ហើយចាកូនតែជេរជេរយើងយ៉ាងហើយវាមិនញ៉ាំបាយវាមិនបានញ៉ាំទេចាឲ្យដឹងផងចាយើងធ្វើជាមនុស្សឲ្យមានគុណធម៌ចាគេចូលមិនចូលក៏ឲ្យទៅប៉ុន្តែជាសច្ចធម៌ជាគុណធម៌ចាកុំតែជេរគេចាយើងនិយាយអស់ទៅមែនទេបងប្អូនចាគាត់ធ្វើកិច្ចការរឿងផ្សេងជារឿងរបស់គាត់ចាគាត់ចូលចិត្តធ្វើរំីមិនជារឿងរបស់គាត់កុំឲ្យតែគាត់ដូចខ្ញុំនិយាយចឹងកុំឲ្យដើរជេរគេទៀតចាកូនតែជេរញឹកញឹកហៅវាមកញ៉ាំអីវាមកញ៉ាំអីទេអញ្ចឹងកូនខ្មែរទាំងអស់ត្រូវតែបដូរអេរិយាប័ត្រខ្លះឈប់ចាញ់បោកគេទៅគិតតែរឿងប្រទេសជាតិយើងធំទៀតឥឡូវចូលសាច់រឿងយើងម្ដងទៀតណាចាលោកហ៊ុនសែនកំពុងអភ័យបញ្ញាក់ចេញចម្លើយណាចាចេញចម្លើយណាចាលោកហ៊ុនសែនកំពុងតែដៃភ្នាល់ចាញ់លោកសំស៊ីចាហ៊ុនសែន
អាងបាញ់ចាប់សម្លាប់ចាក់កន្លែងនេះត្រឹមត្រូវហើយហ៊ុនសែនគាត់អាងកាប់អាងសម្លាប់ពីព្រោះគាត់កំពុងតែរស់នៅគាត់គិតថាគាត់កំពុងរស់នៅនៅក្នុងអាសភាពសត្វមាត់បាញ់បោះហោះសារគាត់ភ្លេចគិតថាគាត់បានសញ្ញា23ដុល្លារហើយចាគាត់បាននៅក្នុងអាសត្វមាត់មួយគេប្រាស់លទ្ធិវិជាតបតៃគេប្រាស់ច្បាប់ចាគាត់អត់ដឹងចាគាត់អត់ដឹងប៉ុន្តែកំភ្លេចថាគាត់ដឹងដែរចាបើមិនចឹងគាត់មិនទៅអាឆេកូស្លូវ៉ាគីឯងចាមិនទៅអាប៊ុលហ្គារីឯងខ្ញុំខ្សប់បន្តិចចាចាសភាពការលើចាហ៊ុនសានគាត់ហ៊ានទៅប្រទេសសេរីធំធំឯដូចជាអាមេរិកដូចជាញូវយ៉កដូចជាបារាំងអូស្ត្រាលីចាឬក៏អាល្លឺម៉ង់ឬក៏ចាដូចជាប្រទេសអង់គ្លេសចាប្រទេសធំធំហ៊ុនសានហ៊ានទៅឯចាបងប្អូនសួរថាហេតុអីអត់ហ៊ានទៅចាតាមធម្មតាចាមនុស្សចៅគេហៅចៅមេចៅដូចប៊ីនឡាឌីនចឹងចាប៊ីនឡាឌីនរត់ចោលរត់ឡើងរត់ទៅដល់ណាក៏ចាប់បានចាគឺចុងក្រោយគេឲ្យចុះចោលចុះចោលដែលវាមិនចុះចោលគេបាញ់ចោលចាអាហ្នឹងឲ្យខ្ញុំថាចាហ៊ុនសែនក៏ខ្លាចដែរឥឡូវក៏ទៅប្រទេសតូចតូចចាទៅបីយ៉ាងណាក៏គាត់នឹងទុកចិត្តគ្នាគាត់ចាអញ្ចឹងបានខ្ញុំប្រាប់បងប្អូនថាហ៊ុនសែនមិនសូវហ៊ានទៅណាទេថាគេចាប់គ្រៀកចាប់ដែរចាចង់ពិភពលោកអាចដែរចាពីព្រោះហេតុអីដូចខ្ញុំនិយាយចឹងចាប៉ុន្តែដូចខ្ញុំនិយាយចឹងគេប្រហែលជាទុកពេលដែរចាប៉ុន្តែតសាំងក៏ភ័យដែររៀងដិលអាឡាក្បាលដែររាល់ថ្ងៃចាអត់ហ៊ានទៅទេអាប្រទេសធំៗក៏ហ៊ានទៅទេហើយខ្ញុំជម្រាបមួយទៀតចាហ៊ុនសែនហេតុអីប្រហែលជាមកទៅទៀតបងប្អូននឹងមើលចម្លើយចាបងប្អូននៅជាមួយខ្ញុំយូរដឹងណាចាហេតុអីមកខ្ញុំថាមកទៅទៀតបងប្អូននឹងមានចម្លើយដ៏ល្អចាគឺហ៊ុនសែនប្រកាសជាដើរទៅក្រោយចាប្រកាសជាដើរទៅក្រៅពីព្រោះមនុស្សយើងដើរទៅមុខប្រកាសជាចង់ដើរចាអ្នកណាក៏ចង់ដើរទៅមុខដែរប៉ុន្តែវាអត់ផ្លូវដើរយ៉ាងណាអញ្ចឹងមានតែបកថយក្រោយចាពីព្រោះអំណាចនៅក្នុងប្រទេសខ្មែរមិនមែននៅលើដៃហ៊ុនសែនទេរដ្ឋធម្មនុញ្ញនៅលើដៃអន្តរជាតិអញ្ចឹងអំណាចពិតប្រាកដមិនបាននៅលើដៃតែសែនទេចានេះគ្រាន់តែជាការកុហកបោកប្រាស់មួយគ្រាសិនអញ្ចឹងហ៊ុនសែនក៏មានផ្លូវដើរចាបើអត់មានផ្លូវដើរមិនដើរទៅខោយហាមិនដើរទៅខោយចាពីព្រោះហ៊ុនសែនគាត់អាងថាដំបូងគាត់និយាយជាមួយថៃបានអញ្ចឹងថៃបិទព្រំដែនមិនអោយខ្មែរហ្នឹងចាស់ចេញចូលតាមព្រំដែនប៉ុន្តែគាត់អត់យល់ចាស់គាត់អត់យល់អីថាពេលណាអន្តរជាតិគេដាក់សន្ទុះខ្លាំងទៅហ៊ុនសែនចាស់គេប្រកាសជុំវិញពិភពលោកកាន់តែខ្លាំងថៃហ្នឹងគាត់គឺជាប្រទេសមួយ business ចាស់មិនប្រទេសដែលប្រឡងបណ្ដាខាង business ចាស់ប្រទេសហ្នឹងត្រូវតែរក្សាសន្តិភាពសន្តិសុខពិភពលោកមានន័យថារក្សាសិទ្ធិមនុស្សអញ្ចឹងគោរពនៅកិច្ចព្រមព្រៀង23ដុល្លារដែរពីព្រោះនេះក៏ជាស័ក្តិសិទ្ធិមួយនៅក្នុងអាស៊ានដែរអញ្ចឹងថៃហ្នឹងជួយតសានក៏មិនបានប្រទេសណាក៏ជួយមិនបានដល់អញ្ចឹងមានន័យយ៉ាងម៉េចមានន័យថាទាំងអស់នេះដែលខ្ញុំចង់ប្រាប់បងប្អូនថាហ៊ុនសែនអត់មានផ្លូវដែរចាំបងប្អូនមានបលាថាម៉េចអាដាក់ទៅក្រោយចង់រស់ដល់គ្នាដែរអញ្ចឹងបាទខ្ញុំថាបងប្អូនបន្តិចទៀតតែមួយអាទិត្យទៀតទេចៅគឺវាខ្លាចងាប់ដែរវាមិនអាចចាប់ប្រទេសកម្ពុជាធ្វើអភិគមបានទេប្រទេសកម្ពុជាទួតពេងទឹកដីចាអាយូនមិនមែនដូចយូនសម័យមុនណាយូនសម័យមុនយូនកុម្មុយនីមិនចង់និយាយយូនកុម្មុយនីវានៅតែកុម្មុយនីមែនប៉ុន្តែយូនសម័យមុនចាវាចំតួកុម្មុយនីឥឡូវវារៀងដូចមិនមែនកុម្មុយនីចំតួគេហៅសូសាលីសមសូសាលីសមហ្នឹងវាមានអាឡើងមានរបៀបរបបឡើងណាចាយូនបងប្អូនគិតមើលចាវាឡើងតគ្នាណាចាវាផ្លាស់ប្ដូរមេដឹកនាំដែរអញ្ចឹងនេះខ្ញុំសូមជំរាបថាយូនសម័យនេះគឺយូនចូលរួមជាមួយឆាកអន្តរជាតិយូនក៏ចូលរួមគ្រប់សិទ្ធិមនុស្សអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងដោយសារតែត្រង់ហ្នឹងឯងបានខ្ញុំថាយូនក៏មិនអាចយកទឹកដីខ្មែរធ្វើអភិគមបានដែរចិនក៏មិនអាចយកទឹកដីខ្មែរធ្វើអភិគមបានទេពីព្រោះចិនក៏ជាអ្នកសញ្ញា23ដុល្លារនៅក្នុងមហាអំណាចទាំង5ដែរចាសំបីតែសូវៀតឥឡូវរុស្ស៊ីឥឡូវក៏មិនហ៊ានមកអាមេរិកដែរណាអញ្ចឹងមានន័យយ៉ាងម៉េចមានន័យថាមកអាតិតនេះតសាញ់ងាប់ហើយចាអូបងប្អូនចាំមើលចាក្រាំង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 អាម៉ាស៊ីនព្រីនចាអាម៉ាស៊ីនព្រីនវាចាញ់ផ្លុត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 វាចាញ់ហៅមនុស្សឲ្យជាប់ចាញ់មនុស្សដេកាថាដេកោអាដេកោវាចាញ់ចាបើដឹងយ៉ាងម៉េចចុចតែមួយទៅវាចាញ់ដេកាតសាញ់នោះចាប៉ុន្តែដូចខ្ញុំនិយាយចឹងហ៊ុនសែនអត់មានកន្លែងពូនហ៊ុនសែនមានកន្លែងពូនទេហ៊ុនសែនលោកមុនគេគិតថាប្រទេសខ្មែរហ្នឹងជារបស់គាត់ចាគាត់គិតថាប្រជាជនខ្មែរហ្នឹងអត់ហ៊ានគាត់គិតថាលោកសមស៊ីហ្នឹងមិនហ៊ានចូលស្រុកចាគាត់គិតថាប្រទេសនៅលើពិភពលោកនេះគេមិនអើពើខ្មែរគេគិតគាត់គិតថា23ដុល្លារហ្នឹងតែនស្រួយដល់ឡើយវាមិនតែនស្រួយចាវាមិនដាច់លើក្បាលគ្រប់គ្នាហ្មងអញ្ចឹងមកទៅទៀតសួរថា
សានចង់រស់ក៏ចង់ងាប់អេតាសានអញចង់រស់ដែរវើយចានេះខ្ញុំនិយាយតាមត្រង់ហ្មងបើមិនជឿសាក់មើលតែបងប្អូនកាត់មើលមកលោកសំសិងមកតាមតៃព្រួយចាមកមកមកតាមតៃចំណេញជើងមកចំក្រាទីក្រុងភ្នំពេញខ្ញុំប្រាប់បងប្អូនថាម៉េចតាសានផ្លើតាសានផ្លើណាអ្នកណាធ្វើយកអញល្ងងដូចតាសានចាបើខ្ញុំជាតាសានវិញណាខ្ញុំមកធ្វើចឹងដកដេកាលោកសំសិងដកដេកាតំណាងរាជទាំងអស់ឲ្យមកមកសេរីហ្មងធ្វើបាតកម្មមកសេរីហ្មងចាគាត់ណាពាត់ដោយលោកបុនពាត់តាមខែនោះកុំឲ្យមកល្ងងខ្នៅណាខ្ញុំសួរបងប្អូនពេលយើងទៅរំដាស់ទៅវាយប្រទេសគេទៅវាយកន្លែងណាមួយបងប្អូនដាក់ភ្លៀងទៅវាយចំទីក្រុងគេចូលតែគេពាត់ស៊ីងាប់អស់ទៅគេវាយបាំមួយខែពីរខែបីខែបួនខែគេយកកម្លាំងសិនតើមានកម្លាំងខ្លះបានគេពួយអាទីក្រុងភ្នំពេញមិនតើមានកម្លាំងលេងចូលកណ្ដាលក្រុងគេពាត់ស៊ីអស់ណាហេអញ្ចឹងបាទអាតានេះល្ងើដកចិត្តតាលោកសំស៊ីមានតោះក្បត់ជាតិលោកសំស៊ីមានតោះលោកសំស៊ីមានតោះលោកសំស៊ីមានតោះគាត់ណាមានតោះនោះត្រៀបទៅមកកម្មៈកណ្ដាចាលោកអេងជាងក៏មានតោះអ្នកស្រីមួយសូគេមានតោះចាលោកហៅវ៉ាន់ក៏មានតោះឥឡូវវាបើធ្លីអាមានតោះហ្នឹងបើធ្លីដល់អាចៅសង្កាត់នោះមានតោះមានតោះមានតោះអាមានតោះមានតោះចាមានតោះដល់ចាំងតាំងវាមិនដឹងទៅម៉េចលោកសំស៊ីតាជីកបាក់ហោះទៅមិនរួចតែសានថាឲ្យគេចូលមកនឹងហើយចូលមកបានជីកបាក់ហោះបានតែសាយគាត់ប្រកាសក្នុង Facebook ចឹងចាលោកសំស៊ីតាអានេះលងើសាប់ចំទួមកលងើចំទួចាខ្ញុំថាតែសានគាត់លងើតាំងពីដើមចាចាបើមិនលងើទេដែលលើកកោះត្រឲ្យយូនណែយុទ្ធជនខ្មែរកាន់កំភ្លើងនឹងដៃមិនតាត់បានតបាញ់មួយយូនមកវាលើកកោះត្រស្វីតបាត់មួយខ្ញុំនៅនឹងវិញបាញ់ឲ្យដាច់ជើងមកបាញ់ឲ្យដាច់ខោមកបាញ់ឲ្យដាច់អារបស់ខាងក្នុងមកចាយាមចង់សោះវាលើកកោះត្រឲ្យគេមួយហ្នឹងហើយអាវជាអាវជាវាមិនត្រូវមកអាវជាវាថោកម៉ែអាថោកហ្មងចាយុទ្ធជនកាន់កំភ្លើងចាកាន់កំភ្លើងតាសានលីកោះត្រឲ្យគេមួយហ្មងនេះណាក្រៅមែននេះបងប្អូនចាឥឡូវចូលសាច់រឿងមួយទេចូលសាច់រឿងយើងចាដល់ចឹងទៅក៏បងប្អូនហើយដឹកខ្ញុំនិយាយចឹង2លាន3លានមកពីថៃប៉ោយប៉ែថៃប្រហែលលានទៀតចាស៊ីមរៀបចាមកភ្នំពេញតាកែវកណ្ដាលចាកំពង់ចាមអូ my god អូ my god ផ្ទុះហ្មងអានឹងដឹកខ្ញុំនិយាយថាណាសែនណាគាត់ណាខ្ញុំមើលនឹងដឹងតាសែនឯងនេះជាប់គុក ICC ហើយអត់មានកន្លែងរស់ទេពីព្រោះយូនវាឆ្លាតដែរឥឡូវព្រោះយូនឥឡូវមិនដូចយូនពីមុនណាចាយូនពីមុនវាកុំមនីចាំតួឥឡូវវាសូសាលីស៊ីមចាវាពាក់ក្រាវារស់រស់ដែរចាវាមានភាពប៉ះពាល់ទេចាដល់ហើយអាចិនក៏វាមិនសូវហ៊ានដែរគេលេងខាំងវាមិនសូវហ៊ានដែរដល់អញ្ចឹងទៅធ្វើម៉េចតាសែនជាប់គុកហេបងប្អូនគុំសង្កាត់បងប្អូនបលីបងប្អូនកង់តាប់ហ៊ានចូលរួមមួយតាសែនចាំមើលតាចាប់គេច្នាមុខចាប់គុកហេគេច្នាមុខចាប់គុកនឹងមកខ្ញុំថាកុំឲ្យគេច្នាមុខកុំឲ្យមានបញ្ហាដោះខៅចោលលៀនសពុតលហើយគេអានឹងចាប់ហោះតាងអត់មានអេវ៉ាដិនហ្មងណូអេវ៉ាដិនហ្នឹងខ្ញុំបញ្ជាក់ម្ដងទៀតណាខ្ញុំនិយាយនេះណាមិនមែនជារឿងលេងសើចទេណានេះជាការប៉ាត់ពីប្រពន្ធខ្មែរអត់មានអ្នកណាគេយកអាចយកធ្វើអបគមបានទេជនប្រកាអាចរូបបានលុត្រាតាប្រទេសយើងអត់មាន23ដុល្លារលុត្រាតរដ្ឋធម្មនុញ្ញរបស់យើងមិនសំអាងអន្តរជាតិមិនអាស្រ័យអន្តរជាតិបើរដ្ឋធម្មនុញ្ញយើងអាស្រ័យអន្តរជាតិហើយនោះតើមានអាអភិគមមួយណាមានអាចៅប្រៃមួយណាមានអាមេចៅមួយណាមានអាឧទាមួយណាវាភ្លើវាភ្លើចានិយាយចំទៅវាមិនដែលមានទេលើលោកនេះមានឧទាណាភ្លើចាមានណាស់មានណាឧទាភ្លើចានេះចាំតិចទៀតក៏ដឹងឯងបើតោះថាអស់ដល់លេងលកំស្ខាបោះឆ្នោតឡើងវិញថាតឹងអស់មកទាំងអស់ហ្នឹងលើកដៃទៅសំពះមួយសុំរួចខ្លួនខែជាមួយខ្មែរអត់តន់ខ្លាំងដល់ជាមួយអន្តរជាតិច្បាប់គឺច្បាប់ច្បាប់គឺច្បាប់ហ្នឹងច្បាប់គឺច្បាប់ហើយលោកទេយូហោថាគេគាត់ឆ្ងល់ដែរមានការបោះឆ្នោតត្រឹមត្រូវមានការបោះឆ្នោតដោយការពារច្បាប់ត្រឹមត្រូវចុះហេតុអីក៏ហ៊ុនសែនមិនហ៊ានបោះឆ្នោតត្រឹមត្រូវណែគេដល់និយាយចឹងវាប៉ះយើងដឹងរឿងចាលោកទេជោគាត់ឆ្ងល់គាត់ឆ្ងល់តាចេះមិនដឹងគាត់ឆ្ងល់ចេះហ៊ុនសែនបានចុះកិច្ចព្រមព្រៀងទីក្រុងប៉ារីហេតុអីក៏មិនមើលការខុសត្រូវប្រជាជនមិនទទួលការខុសត្រូវទៅប្រជាជនមិនចេះស្រឡាញ់ប្រជាជនហេតុអីចេះតែគំរាមកំហែងចាប់អាកុកចាបើអញ្ចឹងតើគាត់ថាចុះកិច្ចព្រមព្រៀងរងាប់អីឡោទេចាគាត់ឆ្ងល់ទៀតចាអាមិញមួយទៀតហើយចា
អូងាកឆ្ងល់ងាកឆ្ងល់ចឹងងាប់ដាច់ខ្យល់ងាប់ហើយចាហ្នឹងហើយឆ្ងល់ឆ្ងល់តសែនខ្ញុំក៏ឆ្ងល់បងប្អូនក៏ឆ្ងល់ពួកយើងឆ្ងល់បើយើងដឹងយើងដឹងតសែនអើយតសែនអីតសែនអើយចាំមើលខ្ញុំនិយាយសិនហ៊ុនសែនស្លាប់ស្លាប់អីគេនឹងកង់ឡានដូចពលពោតអស់ស្អាប់ដូចកង់ឡានដូចពលពោតចាត្រឹមត្រូវបងអូនស្រីនេះថ្ងៃនេះថ្ងៃនេះគឺជាថ្ងៃដែលមានចម្លើយអស្ចារ្យខ្ញុំជឿជាក់តាមបងប្អូននៅជាមួយខ្ញុំយើងនិយាយចាអ្នកខ្លះគាត់និយាយ Facebook គេគាត់អត់ចេះអីសោះចាលោកគ្រូសន្តរាគាត់ចេះប៉ុន្តែអ្នកចាស់វសាខ្លះគាត់អត់ចេះចាគាត់ចេះតែប៉ោចប៉ោចដូចគ្រូទីអញ្ចឹងចាគឺអត់មានចំណេះហើយគាត់បោកគេប៉ុន្តែយើងអត់ទេយើងបកស្រាយបកស្រាយបកស្រាយចាហេតុអីបានខ្ញុំអញ្ចឹងខ្ញុំចង់ឲ្យជនជាតិខ្មែរមិនចង់ឲ្យអ្នកអត់ចេះមួយចំនួនគាត់មកបំពុលយើងចាគាត់ឲ្យបង្កាត់អវិជ្ជាច្រើនពេកដល់អញ្ចឹងអាការការពារទឹកដីហ្នឹងវាមានអាសម្ពាធបបាក់ក្នុងការការពារទឹកដីអញ្ចឹងបើអ្នកខ្លះគាត់ចេះដឹងអញ្ចឹងចាគាត់និយាយតន្តិចទៅគាត់ចាក់ចែងទៅចាគាត់មានគំនិតទេថាប៉ិតប្រកាសស្នាជាតិចាមិនខ្វះទេអ្នកខ្លះគេមិននិយាយ Facebook ទេប៉ុន្តែគេស្នាជាតិណាស់ចាគេស្នាជាតិណាស់ខ្ញុំនិយាយតាមត្រង់ខ្ញុំក៏ចង់និយាយ Facebook ដែរប៉ុន្តែដោយសារខ្ញុំដឹងខ្លួនឯងថាខ្ញុំចេះខាងអីចេះនិយាយចេះរៀនសូត្រអីអីបាទខ្ញុំមកអូខេចូលសាច់រឿងយើងណាចាចូលសាច់រឿងយើងមកញ៉ៃចាដូចខ្ញុំនិយាយចឹងចាហ៊ុនសែនគាត់មិនអាចយកប្រទេសយើងដាក់អភិគមបានទេហ៊ុនសែនមិនអាចពឹងពាក់យួនពឹងពាក់ចិនឲ្យជួយបានទេអញ្ចឹងមកខ្ញុំថានៅក្នុងរូបភាពគេថាហ៊ុនសែនពឹងពាក់យួនឲ្យជួយហ៊ុនសែនពឹងពាក់ចិនឲ្យជួយហ៊ុនសែនពឹងបានលោកតាតពរដ្ឋខ្មែរអត់ងើបហ៊ុនសែនពឹងបានលោកតាលោកសំស៊ីអត់ត្រឡប់មកប្រទេសខ្មែរយើងចាប់កាត់ពឹងបានពឹងដោយសារខ្មែរគេថាមិនបោកចាបោកយើងដែលថាបោកកំឲ្យយើងងើបចាប៉ុន្តែដោយសារលោកសំស៊ីត្រឡប់មកវិញវាច្បាស់បាទច្បាស់គ្រប់គ្នាទៅចាអាចិនក៏វាដកថយអាយុនក៏វាដកថយអញ្ចឹងខ្ញុំសួរថាបាទចិនដកថយអាយុនដកថយចុះតសានៅណាអានៅណាចុះអភ័យសិបាននៅណាចាវានៅឯណាវានៅឯណាលោកអើយវានៅឯណាចង់ដឹងដែរតានេះខ្ញុំចង់អាស័យអភ័យសិបាវាចេះសូត្ររដ្ឋធម្មនុញ្ញដែរតាចាវាថារដ្ឋធម្មនុញ្ញបានមកពី23ដុល្លារអានេះដល់យើងនិយាយចង់ងាប់ចាស់នោះវាចេះសូត្រដែរតាចាអានេះចាភ័យសិបានឯងបងនិយាយថារដ្ឋធម្មនុញ្ញខ្មែរបានមកពីណាទេបានមកពីគុំអាស្រ័យគុំនេះអាស្រ័យគុំនេះទៅចារដ្ឋធម្មនុញ្ញអាស្រ័យអន្តរជាតិវើយចាមិនមែនអាស្រ័យគុំនេះទេចាអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនខ្មែរទាំងអស់គ្នាចាអង្គសៀវបងតំចាគាត់មិនទាន់ស្លាប់ល្បិចរបស់ពួកអាក្រមខូចពួកអាគុំនេះចាជានបោឥឡូវខ្ញុំសូមពេលនេះតោះទាំងអស់នោះធ្លាក់មកលើខ្លួនតាសានវិញហើយបងប្អូនខ្មែរយើងសប្បាយចិត្តចាជាការប៉ັດណាខ្ញុំបានប្រាប់បងប្អូនហើយខ្ញុំរីរ៉ាប់ត្រង់នេះគឺយើងត្រូវតែជជែកគ្នាចាកិច្ចព្រមព្រៀងទីក្រុងប៉ារីអត់មានអ្នកថាគេបំបត្តិបានទេពីព្រោះនេះគឺជាកិច្ចព្រមព្រៀងកើតឡើងពីសហរដ្ឋអាមេរិកពីអង់គ្លេសចាប្រទេសទាំងនោះចាថែមទាំងមានអត្តលិខិតអត់ច្រើនអញ្ចឹងហ៊ុនសានបោកយើងដោយសារគាត់ដឹងហើយថាប្រទេសជាតិណាក៏ដោយប្រទេសជាតិណាកាលណាមានការរំលោភសិទ្ធិមនុស្សចាកាលណាមានការបំផ្លាញគម្រាមសម្លាប់ប៉ុន្តែបើប្រជាជនយើងអត់តវ៉ាចាប្រទេសគេមានអំណាចរបស់គេចាមន្ត្រីសិទ្ធិមនុស្សក៏គេមានអំណាចចាបងប្អូនដឹងហើយមុននឹងអ្នកស្រីរ៉ូណាស្វិតគឺអ្នកស្រីអើគឺលោកសូសយ៉ាសូបាឌីចាអាសារដ្ឋអាមេរិកក៏ចឹងដែរប្រេសីដិនគេឡើង4ឆ្នាំម្ដង4ឆ្នាំម្ដងអញ្ចឹងខ្ញុំចង់ប្រាប់ថាចាបើយើងទាំងអស់គ្នាមិនស្រែកមិនប្រាប់អ្នកដតីទេចាគេឡើង4ឆ្នាំម្ដង4ឆ្នាំម្ដងគេវាពិបាកដឹងអញ្ចឹងបានខ្ញុំថាពលរដ្ឋអំណាចពលរដ្ឋខ្មែរគឺអាចបញ្ជាក់ទៅប្រទេសគេឲ្យដឹងអញ្ចឹង9វិច្ឆិកាហ្នឹងគឺជាថ្ងៃបញ្ជាក់ចាឲ្យប្រទេសគេទាំងអស់ដឹងថាយើងត្រូវការសេរីភាពដែលការពារដោយច្បាប់ចាពីតសេរីភាពតើតមានច្បាប់ការពារបើសិនតែយើងនិយាយពីសេរីភាពចាបងប្អូនតសេកមកចាប់ដាក់គុកអាហ្នឹងមានន័យមិនមានន័យថាអត់មានច្បាប់ការពារឥឡូវបងប្អូនតសេកសិតតអត់មានចាប់ដាក់គុកនឹងមានន័យមិនមានន័យថាគេបង្កើតច្បាប់ដើម្បីការពារអញ្ចឹងលទ្ធិប្រជាតតៃមានន័យ freedom of speech អញ្ចឹងការនិយាយស្រីការបញ្ចេញមតិការចាក់ការធ្វើកិច្ចការកែតាតម្រង់កែក្រងការជជែកអីហ្នឹងចាគឺអត់មានការចាប់ដាក់គុកប៉ុន្តែហ៊ុនសែនក៏ចាប់ចាហ៊ុនសែនចាប់អញ្ចឹងមានន័យថាអត់មានច្បាប់ទេចាអត់មានច្បាប់ទេរាល់ថ្ងៃអញ្ចឹងហេតុអីមិនអត់មានច្បាប់ពលប្រទេសយើងមានច្បាប់ដែរដូចខ្ញុំនិយាយអញ្ចឹងចាយើងសាងសន្តិសញ្ញាបានន័យថាប្រទេសយើងមានច្បាប់ចាយើងសាងសន្តិសញ្ញាបានន័យថាយើងមិនអាចកោបពីអន្តរជាតិចាបានន័យថាយើងមានកៅអីនៅអន្តរជាតិ
ចាអញ្ចឹងបានន័យថាយ៉ាងម៉េចបានន័យថាប្រទេសណាក៏មិនអាចយកទឹកដីយើងបានចាបានន័យថាយួនក៏មិនអាចរំលោភទឹកដីយើងបានបានន័យថាយួនមិនអាចយកកោះត្រល់យើងបានទេអញ្ចឹងបានន័យយើងរត់ខាងចាញ់បោកគេដែរអាចាញ់បោកគេដែរចាកំពុងចាញ់បោកគេថោហ្មងចាអសង្គ្រោះជាតិខ្ញុំសូមនិយាយម្ដងទៀតចាបងប្អូនថាអសង្គ្រោះជាតិជាប៉ាក់មួយអាចជួយស្រាវជ្រងយើងចាប្រកាសដែរប៉ុន្តែប្រជាជនគឺអំណាចនៃលទ្ធិប្រជាធិបតេយ្យកាលណាគេចាប់បាននយោបាយរឿងលទ្ធិប្រជាធិបតេយ្យគេនយោបាយរឿងអំណាចពលរដ្ឋអញ្ចឹងដូចខ្ញុំនិយាយពីម្សិលមិញបន្តថាពលរដ្ឋខ្មែរចាត្រូវតែងើបឈរទាំងអស់គ្នាដោយរឿងប្រច័ន្ទច័ន្ទគ្រប់ចាប្រច័ន្ទគ្រប់ហ្នឹងបងប្អូនយល់តិចតិចឲ្យចាគឺនាងស្អីឈ្មោះអីមិញហ្នឹងចានាងស្អីទេចានាងផៃផាត់នាងស្អីគេហ្នឹងចាគាត់ពេលហ្នឹងគាត់អាកាស្វាមីឬក៏ស្ដេចហ្នឹងចាស់យើងហៅចាស់ព្រះអង្គហ្នឹងហៅពេលច្បាំងជាមួយអាចោហ្នឹងទៅចាស់គាត់ហៅអាហៅនាងហ្នឹងជាមហេសីហ្នឹងហុចដៅឲ្យគាត់ដល់ចឹងនាងហ្នឹងអាចទៅគឺអាចោមុខស្រស់អីចឹងទៅចាស់មិនហុចអាដៅដងដៅឲ្យប្តីចាស់ទៅហុចអាដងដៅឲ្យចោចាក់ប្តីស្លាប់អញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថាបើបងប្អូនខ្មែរចង់ជួយសង្គ្រោះជាតិចង់ឲ្យសង្គ្រោះជាតិនឹងដឹកនាំប្រទេសចង់ឲ្យសង្គ្រោះជាតិនឹងចាស់ឲ្យមានសិទ្ធិការពារទៅបងប្អូនចាស់ពីព្រោះបងប្អូនដឹងស្រាប់ហើយកាលណាយើងរើសអ្នកតំណាងអ្នកតំណាងនឹងទៅធ្វើបន្តមិនទេអ្នកតំណាងនឹងត្រូវយកច្បាប់មកការពារយើងចាស់អាហ្នឹងយើងរើសអ្នកតំណាងអ្នកបន្តមកអ្នកតំណាងនឹងបកលច្បាប់មកការពារយើងអញ្ចឹងហ៊ុនសែននោះចាស់គាត់ថាយើងរើសតែតាមកប៉ុតគាត់មិនឲ្យការពារយើងទេចាស់ធ្វើឲ្យប្រជាជនខ្មែរភ័យខ្លាចគ្រប់គ្នាអញ្ចឹងយើងត្រូវរើសសង្គ្រោះជាតិមានន័យថាយើងហុចដងដាវឲ្យសង្គ្រោះជាតិទៅសង្គ្រោះជាតិនេះចាអាចការពារបងប្អូនបើបងប្អូនខ្មែរមិនហុចដងដៅឲ្យសង្គ្រោះជាតិចាបើបងប្អូនខ្មែរហុចដងដៅឲ្យចោលដោយរឿងប្រច័ណ្ឌគ្រប់ហ្នឹងចាបងប្អូននឹងត្រូវចាដូចខ្ញុំនិយាយចឹងចានឹងគ្មានអ្នកណាគេជួយបងប្អូនបានទេអញ្ចឹងមិនខុសគ្នាដែលនេះខ្ញុំកំពយល់បងប្អូនហ្នឹងទេចាចាប់ពីពេលនេះតទៅយើងត្រូវតែជ្រើសរើសផ្លូវដើរដើម្បីការពារកូនចៅចាពីព្រោះថ្ងៃមួយយើងគង់តែស្លាប់ទេអ្នកដែលនៅរស់គឺកូនចៅចាការពារដោយសិទ្ធិសេរីភាពដោយច្បាប់ពីតែសិទ្ធិសេរីភាពគឺច្បាប់ណាបងប្អូនចារដ្ឋាភិបាលចាតសានអត់ផ្លូវហើយចាទៅប្រំលីសង្គ្រោះជាតិអាហ្នឹងជាការត្រឹមត្រូវបងកៃឡាំងនិយាយងាយយល់បើឲ្យតាសវណ្ណហៅយូ90វិញនិយាយវល់មកចាយើងមិនបាច់និយាយខ្ញុំធ្លាប់ចូលមើលបន្តិចចាតាខាន់សវណ្ណពីមុនគាត់មានគ្រាគាត់ច្រើនណាស់ប៉ុន្តែឥឡូវគាត់និយាយ3ម៉ោងអញ្ចឹងហើយរោ 10K មិនឃើញផងចាហ្នឹងអាការនិយាយចោះទៅដោយសារគាត់បោកគេចាមានន័យថាការនិយាយរបស់គាត់អត់មានចំណេះចេះដឹងចាមនុស្សដែលនិយាយខ្ពស់ទៅចាមានតែគាត់ក៏ថានិយាយច្រើនអញ្ចឹងចាគាត់អត់អាចចូលស្រាប់ខ្ញុំព្រោះគាត់អំនួតចាការនិយាយមានខេច្រើនគេច្រើនចាដោយសារតែការសិក្សារបស់គេមានចំណេះចេះដឹងអញ្ចឹងអាការដែលបញ្ចេញដូចខ្ញុំនិយាយអញ្ចឹងចាអាការដែលឲ្យ benefit ឲ្យចំណេះចំណេញដល់បងប្អូនខ្មែរច្រើនទៅអានឹងគេចូលមកចាមិនថាពាណិជ្ជកម្មនៅប្រទេសណាទេចាមិនថាជាក្រុមហ៊ុននៅប្រទេសណាថាក្រុមហ៊ុននឹងល្អចាមានអតិថិជនច្រើនចាតែក្រុមហ៊ុនមិនល្អអតិថិជននឹងចុះទៅច្បាប់នៅនឹងមាត់ពួកវានិយាយត្រូវឥឡូវខ្ញុំសូមសាច់រឿងបន្តនៅក្នុងបងប្អូនដែលចង់ដឹងណាមែនទេចាបងប្អូនខ្ញុំសូមនិយាយបញ្ជាក់ចុងក្រោយចាបងប្អូនចាំតែមើលតាមមួយអាទិត្យទៀតបងប្អូនហ្នឹងឯងបើហ៊ុនសែនមិនដើរថយក្រោយទេចាធានាថាជីវិតហ៊ុនសែននឹងបាត់ចាខ្ញុំគ្រាន់តែបញ្ជាក់ប៉ុន្តែសម្រាប់ខ្ញុំបងប្អូននឹងស្រាប់ហើយចាយើងមានកំណត់មានគោលការណ៍ដូចតែគ្នាទេចាចង់ប្រាប់ថាហ៊ុនសែនត្រូវតែដើរថយក្រោយហ៊ុនសានត្រូវតាក៏ក្រោយចាហ៊ុនសានគាត់ចង់ទូកចាហើយគាត់ទៅតាមកប៉ាត់គាត់ទៅប៊ុលហ្គារីហ្នឹងគាត់ទៅជាកូស្លូវ៉ាគីហ្នឹងចានឹងគាត់ទៅប្រទេសមួយទៀតហ្នឹងចាមិនមែនគាត់ទៅត្រឹមតែទៅឲ្យគេទៅជួយនិយាយស្អីគេ EBA ទេចាមិនមែនទេចាលេខសម្ងាត់មិនមែនចឹងទេចាលេខសម្ងាត់គឺគាត់ចង់ជាសម្ព័ន្ធដើម្បីជួយការពារអភិគមរបស់គាត់ចាពីព្រោះដូចខ្ញុំនេះចឹងយួនមិនហ៊ានទេចាវាខ្លាចប៉ះពាល់នឹងសេដ្ឋកិច្ចអាមេរិកខ្លាចប៉ះពាល់សេដ្ឋកិច្ចនឹងយុរ៉ុបចាចិនវាជាប្រទេសធំបើវារំលោភគេវាអាចសងគេច្រើនអញ្ចឹងតាសានគម្រោងរបស់គាត់ទៅប្រទេសតូចៗហ្នឹងចាគឺគាត់ចង់ទៅសហការជាមួយគេដើម្បីការពារគេថាអភិគមរបស់គាត់ចង់គាត់ធ្វើអ
ពីគុំចាមានន័យថាគាត់ចង់បង្កើតក្រុមចៅនៅក្នុងទឹកដីកម្ពុជាអញ្ចឹងបងប្អូនយល់នឹងខ្ញុំណាចាប៉ុន្តែចៃដន្យដូចខ្ញុំនិយាយអញ្ចឹងចាប្រទេសជាច្រើនកាលណាគេមើលចាបើប្រទេសយើងដូចជាមតិម៉ាដរ៉ូចាប្រទេសយើងដូចជាភូមាប្រទេសយើងដូចជាអ៊ីរ៉ង់ចាដូចជាលីប៊ីចាវាអាចដែរចាវាអាចប៉ុន្តែប្រទេសយើងវាខុសត្រង់នេះខុសត្រង់តែយើងបានសានចន្ទិកញ្ញា23ដុល្លារដោយមហាអំណាចទាំង5ហើយនឹងមានប្រទេសដទៃទៀតនឹងបានចូលជាហត្ថលេខាអញ្ចឹងបានខ្ញុំចង់ប្រាប់បងប្អូនថាអ្នកណាក៏ជួយមិនបានដែរចាបើអ្នកណាហ៊ានជួយការពារហ៊ុនសែនថាធ្វើអភិគមបានន័យថាប្រទេសនោះនឹងរលីមកប្រទេសចារលីមកប្រទេសចាអញ្ចឹងមកខ្ញុំចង់ខ្ញុំមិនចង់និយាយទេកន្លែងនេះចាខ្ញុំចង់ខ្ញុំក៏តែនិយាយទៅល្អជាងមែនទេចាវាពេលវេលាគួរតែឲ្យបងប្អូនដឹងបងប្អូនចាំបានថ្ងៃអាប្រហែលមួយអាទិត្យមុននោះគេថាអូនឹងឯងហ៊ុនសានខ្លាចសខេងងើបចាក៏ឲ្យតបទៅការពារសខេងហ្នឹងអត់មែនការពារគេថាភ្ជុងជុំវិញតតសខេងចាបងប្អូនឃើញនេះថាអាបោកហ្នឹងខ្ញុំប្រាប់ឲ្យថាកុំជឿអាពួកនេះវាសុទ្ធតែបោកទេចាវាតាមតម្រឹងផ្លូវចាប់សខេងមិនអាចផ្ទុះបានទេព្រោះកងទ័ពនៅក្នុងដៃតានេះសើវឿនប៉ុន្តែយូនវាឆ្លាតវាខ្លាចមានក្រុមមួយទៀតផ្ទុះចាឬក៏វាធ្វើចលាចលអីផ្សេងចាអញ្ចឹងມັນវាហ៊ានវាដកថយវាប្រកាសជាដកថយអ្នកណាក៏អត់មានសិទ្ធិដែរចាកាលណាអ្នកនឹងផ្ទុះអាវុធអ្នកនឹងរឺណែអត់បានទេណាទោះបីអ្នកឯងសង្គ្រោះជាតិក៏ដោយអ្នកឯងសង្គ្រោះទឹកដីក៏ដោយតែផ្ទុះអាវុធអត់បានទេព្រោះប្រទេសយើងមាន23ដុល្លារចាគេអាចចាប់ដាក់គុកខ្ញុំប្រាប់បងប្អូនណាកុំផ្ទុះអាវុធទៅសោះណាផ្ទុះអាវុធចាប់ដាក់គុកខ្ញុំចង់ប្រាប់បងប្អូនថាកុំគិតខ្លីចាកុំគិតខ្លីនេះមិនមែនជារឿងត្រឹមតែប្រទេសជាតិយើងណាឆាអន្តរជាតិពីព្រោះច្បាប់របស់យើងគឺច្បាប់អន្តរជាតិអញ្ចឹងខ្ញុំសូមឲ្យបងប្អូនកងតាមទាំងអស់ប្រយ័ត្នមែនទែនដាច់ខាតកុំផ្ទុះអាវុធណាចាដាច់ខាតអញ្ចឹងມັນយួនណាវាចង់លេងផ្លូវនឹងដែរអញ្ចឹងវាដកថយវាហ៊ានលេងឯងកាលណាលេងអាក្រុមនឹងត្រូវជាប់គុកទាំងអស់ចាដំបូងវាចង់អាក្រុមនឹងខ្លាចទៅជាយួនកំណើទី3អញ្ចឹងមកបងមើលអាលីសូនអាហ្នឹងឯងដែលខ្ញុំចង់ប្រាប់ផងចាប់ពីថ្ងៃទៅបញ្ចប់ទៅអាសម្លេងបែកធ្លីបញ្ចប់ទៅអាបែកធ្លីពីហ៊ុនសែនបើនិយាយចំប្រយ័ត្នណាចាយួនច្រានណាយួនច្រានខ្ញុំដាក់ម្ដងតែឃើញបាត់រលីអស់រលីងមានឯណាបងប្អូនគិតមើលមានឯណាសត្វបោកយើងទាំងអស់ហ្នឹងអាហ្នឹងយើងនៅជាមួយយួនយូរគួរតែឆ្លាតចាខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំអ្នកស្រុកខ្មែរចាខ្ញុំច្បាស់លាស់ហើយខ្ញុំធម្មតាខ្មែរគេថាចិត្តបើយើងអត់ដែរនៅជាមួយពួកចៅយើងអត់ដឹងនិយាយការប៉ិតខ្ញុំធ្លាប់នៅជាមួយពួកហ្នឹងមិនគេខ្ញុំមិនដឹងយើងអ្នកស្រុកខ្មែរមើលច្រើនណាជារឿងអីយើងមិនដឹងអញ្ចឹងមកអ្នកស្រុកខ្មែរក៏ចូលចិត្តមកមើលខ្ញុំយើងរៀននិយាយការប៉ិតនិយាយត្រឹមត្រូវអញ្ចឹងមកគេចូលចិត្តស្ដាប់បងខ្ញុំបានប្រាប់ហើយបងប្អូនចាំបាននេះថ្ងៃដែលលោកមានសវណ្ណរាចាប់គុកថ្ងៃដែលអ្នកស្រីមូសហួរថ្ងៃដែលលោកហូវបានគេចាប់ទាំងអស់ឥឡូវខ្ញុំរៀបខ្ញុំនិយាយសារឡើងវិញដើម្បីបងប្អូនចាប់យល់ចាប់បន្តិចសំនិយាយរឿងចោកចៃចាប់បងប្អូនចាំបាននេះចាប់ពួកអសន្នសុខនោះវាស្ពាយអាដំបងវាទាំងថងទាំងថងចាដល់ចឹងទៅវាឃើញដំបងចាបើទៅវាវាយយើងខឹងយើងខឹងឃើញអាដំបងនោះយើងចាប់ប្រាំខឹងដល់ខឹងយើងចាប់ដើមវាយវាបន្តិចទូចដល់វាយទៅវាយមកឃើញវាចាប់យើងដាក់គុកអស់លីងណែអញ្ចឹងវាមានអីយ៉ាងម៉េចខ្ញុំបានប្រាប់ហើយចានេះគឺជាល្បិចរបស់យូនប៉ុន្តែដោយសារតាលើកនេះវាធ្វើអត់បានចាកំអីវាបង្កើតអាកំណាត់យូនទី3កំបង្កើតអាកំភ្លើងបាញ់ចាវាបង្កើតទៀតចាពីព្រោះក្រុមហ៊ុនតាមវាលាយវាលួយក្រុមវាស្អុយហ្នឹងវាស្អុយហ្នឹងប៉ុន្តែវាធ្វើអត់បានអីដោយសារតាប្រទេសយើង23ដុល្លារអញ្ចឹងមកខ្ញុំថាអ្នកណាផ្ទុះអាវុធអ្នកនោះចាប់គុកអាខ្ញុំក្រាន់ជំរាបម្ដងទៀតណាចង់ជួយខ្មែរកំផ្ទុះអាវុធបើផ្ទុះអាវុធគ្មានណាជួយអស់លោកបានទេចាប់គុកខ្ញុំតែនិយាយការប៉ັດចាសុំឲ្យតយួនឲ្យហ៊ានផ្ទុះអាវុធផងពីព្រោះម្ដងនេះផ្ទុះចេញពីកន្លែងណាក៏គេដឹងដែរសត្វតឡៃនៅប្រទេសគេគ្រប់គ្នាទាំងអស់គេកំពុងតែបាញ់រោមកពីខាងណាក៏គេដឹងដែរអញ្ចឹងមកខ្ញុំថាម្ដងនេះណាមិនមែនសង្គ្រោះជាធម្មតាទេសង្គ្រោះស្របច្បាប់ពិភពលោកខ្មែរឯករាជ្យម្ដងនេះមិនមែនឯករាជ្យធម្មតាទេគឺឯករាជ្យពិភពលោកតែម្ដងតែពិភពលោកទទួលស្គាល់តែម្ដងចាគឺផ្អើផ្អើពិភពលោកតែម្ដងអញ្ចឹងមកខ្ញុំថាបើវាអត់ជ្រើសរើសផ្លូវនឹងទេដូចខ្ញុំនេះអញ្ចឹងបានន័យថាវាទៅច្រកដាក់ក៏ស្លាប់ដែរអញ្ចឹងមានន័យថាអ្នកបកថយក្រោយវិញបកថយក្រោយវិញណាអញ្ចឹងមានន័យថាអ្វីដែលខ្ញុំចង់និយាយហ៊ុនសែនត្រូវតែដើរថយក្រោយហ៊ុនសែនកំពុងតែដើរទៅរកប្រទេសជួយការពារអភិគមរបស់គាត់ប្រទេសណាក៏គេជួយបានដែរនៅលើពិភពលោកនេះណាប្លង់រឹងរបស់យើងវាខ្លាំងពេកចាអាប្លង់23ដុល្លាររបស់យើងនោះវាមានអំណាចពេក
ចាប្លង់$23ដុល្លារយើងនឹងវាខ្ពស់ពេកដល់អញ្ចឹងអាណាក៏មករួចអាណាក៏មករួចអញ្ចឹងបើមករួចឯធ្វើម៉េចនិតទៀតដល់ដានក៏បើចាលោកកឹមសកាក៏ដោះលោកសំស៊ីក៏ដោះចាទាំងអស់គ្នាក៏ដោះបោះឆ្នោតឡើងវិញភូមិគុំសង្កាត់ក៏រស់ចាពីព្រោះហេតុអីហ៊ុនសែនមិនមែនស្ដាច់ក្រាញ់ហ៊ុនសែនមិនមែនលទ្ធិប្រជាតបតៃរដ្ឋធម្មនុញ្ញទេចាហ៊ុនសែនគឺជារាជដូចតែយើងអញ្ចឹងចាហ៊ុនសែនប្រព្រឹត្តខុសចាហ៊ុនសែនរដ្ឋទាំងគាត់កំពុងតែជាប់ជុចជាមេចៅចាគាត់សម្លាប់មនុស្សច្រើនណាស់នៅថ្ងៃ ICC មិនគ្រប់កិច្ចយកគាត់ទៅដាក់គុកនៅ ICC ទេអញ្ចឹងខ្ញុំចង់ប្រាប់បងអូនខ្មែរទាំងអស់ទៀតថាកុំដើរចូលគន្លងហ៊ុនសែនចាឲ្យច្បាស់ណាស់ចាប់ងាយតទៅពេលប្រកិច្ចឡើងខំប្រឹងធ្វើនយោបាយចាអ្វីដែលចង់បានគឺការពារបងប្អូនខ្មែរចាកុំអរគុណខ្ញុំចាកុំមកយកលុយឲ្យខ្ញុំចាអាំសេណូចាអាំសេណូខ្ញុំអត់ចង់បានអីទេចាខ្ញុំចង់បានតែមួយមុខទេចាត្រឹមតែប្រជាជនខ្មែរមានសុខសប្បាយមានសេចក្តីសុខមានបានមានប្រាក់ខែខ្ពស់មានកូនអាចបន្តមកវិទ្យាល័យមិនថាអ្នកក្រអ្នកមានទេគឺអាចមានសមត្ថភាពដូចគ្នាចាបន្តមកវិទ្យាល័យមកសហរដ្ឋអាមេរិកអញ្ចឹងងាយឡើងចង់បានតែប៉ុណ្្នឹងទេអនាគតងាយឡើងនៅអាមេរិកខាងហើយចាអនាគតក៏មិនមែនជាធម្មតាព្រោះខ្ញុំមិនមែនខ្លួនមួយទេគឺខ្ញុំមានកូនតែមកវិទ្យាល័យអញ្ចឹងថ្ងៃក្រោយក៏វាគង់តែខ្លាចជាស្ថីទេចាមិនស្ថីថ្ងៃនេះក៏ស្ថីបន្តិចទៀតដែរអញ្ចឹងអ្វីដែលប៉ះពាល់នឹងផលប្រយោជន៍ជ្រុកខ្មែរចាខ្ញុំអត់ចង់បានអីទេចង់បានតែក្តីញញឹមរបស់បងប្អូនខ្មែរតែប៉ុណ្ណោះចាអញ្ចឹងនឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតបន្ថែមណាចាឲ្យច្បាស់ណាបងប្អូនចាពីព្រោះមនុស្សយើងគេថាឥឡូវខ្ញុំសួរបងប្អូនខ្ញុំសួរមួយម៉ាត់ផ្ទះមួយចោលវិញនៅក្នុងហ្នឹងអូខេបន្តែជុំវិញផ្ទះហ្នឹងពោពេញទៅដោយប៉ូលីសអន្តរជាតិប៉ូលីសបលុចគ្រប់បែបយ៉ាងចាគឺជាច្បាប់រំពាត់ខ្ញុំសួរថាពេលហ្នឹងគេប្រជុំថាចោលចេញចាចេញមកចេញមកចេញមកខ្ញុំសួរបងប្អូនជាចោលឬក៏ជាចោលផ្ទាល់ឬក៏បងប្អូនគិតថាជាចោលចឹងតើវាជ្រើសរើសផ្លូវណាវាជ្រើសរើសផ្លូវណាពីពពាត់ខាងក្រៅជុំវិញអស់ហ្នឹងចាគេសុំសួរវាថាចេញមកចេញមកចេញមកបងអន្តរជាតិនិយាយរាល់ថ្ងៃថាដល់ទៅក្រៅដល់ទៅក្រៅដល់លេខលោកកឹមសកាដល់លេខគណៈបកសង្គ្រោះជាតិអញ្ចឹងមិនខុសទេចេញមកចេញមកខ្ញុំសួរហ៊ុនសែនជិះរើប្រឹងណាបើហ៊ុនសែនមិនចេញដូចខ្ញុំនិយាយចឹងបាញ់ចោលបាញ់ចោលបាញ់ចោលចាអាហ្នឹងបាត់ខ្ញុំចង់ប្រាប់ដល់អញ្ចឹងហ៊ុនសែនប្រកាសជាចេញមកអាចោលអស់ចាប៉ុណ្ណាក៏តលាក់អាវុធបើមិនជឿទេទៅមើលក្នុងរឿងកុនបើខ្លាំងម៉ាខ្លាំងតលាក់អាវុធចេញក្រៅអស់លេងតលាក់អាវុធចេញក្រៅលេងបើអ្នកពត់នឹងវិតិចចាពត់ជុំវិញផ្ទះនឹងវិតិចប៉ុន្តែអ្នកពត់នៅជុំវិញផ្ទះវាមិនធំតិចវា10ជាន់ទេពត់10ជាន់20ជាន់30ជាន់ទេអញ្ចឹងខ្ញុំសួរថាវាមានកន្លែងណារត់អញ្ចឹងវាធ្វើម៉េចតលាក់កាប់លើងដើរទៅក្រោយតលាក់កាប់លើងដើរទៅក្រោយចាអញ្ចឹងនឹងបងប្អូនយល់កន្លែងហ្នឹងណាចាបងប្អូនណាពេលណាហ៊ុនសែនគាត់ត្រឡប់មកពីបុលការីឆេកូស្លូវ៉ាគីចាប្រហែលជាសងំបន្តិចចាខ្ញុំកើនបន្តិចទៀតចាសេចក្តីថ្លែងការណ៍ឬមួយហ្នឹងថាតាផៃជីផានក៏គាត់និយាយដែរថាអីមិនថៃនឹងបើកច្រកចាអឺថៃនឹងបើកច្រកខ្ញុំឮអាព័ត៌មានមួយនេះពលមនីមួយនោះខ្ញុំអត់បានសែទុកទេណាចាឬផៃជីផានថាចេះនឹងបើកច្រកភ្នំពេញទៀតដល់មកសង្គ្រោះជាតិថ្ងៃមុនដល់ខំបៃតាអូយអាយខំរៀបអស់លីងផែនការសពគ្រប់ហើយខ្លាចតែសារបាក់ទ្វីឲ្យចូលដល់ចឹងទៅរៀបផែនការឡើងខ្ទេចមកដល់ថ្ងៃដើរចូលដើរទៅម្ដងហ្មងធម្មតាទេធម្មតាទេចោលវាអស់បនហើយចោលវាអស់បនចាបងមុនដៃនឹងថាចោលវាអស់អស់ឲ្យគេអស់អស់ឲ្យគេចោលអស់បនណាដល់ចោលអស់បនមកទ្វីចូលហ្មងថាចោលចេញសារភាពហ្មងអើល្អមើលដែរតាចាទម្លាក់អាវុធហើយបើកដៃអានិយាយត្រូវខ្ញុំសូមនិយាយម្ដងទៀតណាចាតាមកាប៉ាត់ដល់យូនវាចង់រៀបកំណត់យូនទី3តែវាទៅអត់រួចបើវាប្រាអាវុធដូចខ្ញុំនិយាយចឹងចាគឺមានន័យថាគេចាប់ដាក់វាដាក់គុកចាជាច្បាប់អន្តរជាតិពីព្រោះសង្គ្រោះមានន័យថា23ដុល្លារអត់មានឲ្យក្រុមណាប្រាអាវុធទេចា23ដុល្លារបានន័យថាបញ្ចប់សង្គ្រាមចាបញ្ចប់អាវុធបាញ់គ្នាអញ្ចឹងមកក្រុមណាបាញ់គ្នាក្រុមនឹងឯងក្រុមនឹងអាចចាប់គុកអញ្ចឹងយូនដកថយចាគេចង់ធ្វើអ្នករំដោះទី3តើទៅទៅមរួយទៅចាប់គុកណាយូនឯងខ្លាំងចាប់គុកណាចាអានេះវាចង់មកដឹកនាំបន្តហ៊ុនសែនដល់ចង់ដើរទៅក្រោយនេះយូនខ្លាចងាប់ដូចតែគ្នាណាចាអាចិនក៏វាខ្លាចងាប់ដូចតែគ្នាណាអេអានេះចង់ស៊ីស្រួលមកអានេះចង់ស៊ីស្រួលមកមែនទេអញ្ចឹងហើយបានខ្ញុំចង់ជម្រាបបងប្អូនខ្មែរទាំងអស់គ្នានេះហើយគេហៅថា
តើតាជិនខ្ញុំប្រាប់បងប្អូនសាររដ្ឋអាមេរិកខ្លាំងបើប៉ុណ្ណាក៏ដោយអឺរ៉ុបខ្លាំងបើប៉ុណ្ណាក៏ដោយខ្ញុំសូមបញ្ជាក់មួយទៀតអាមេរិកខ្លាំងបើប៉ុណ្ណាក៏ដោយអឺរ៉ុបខ្លាំងបើប៉ុណ្ណាក៏ដោយចាប្រទេសជាច្រើនខ្លាំងបើប៉ុណ្ណាក៏ដោយហើយខ្ញុំអត់ចង់វិនិច្ឆ័យច្រើនទេណាចានៅក្នុងអាព័ត៌មាននេះប្រហែលជាបងប្អូនអាចមើលហើយចាឥឡូវខ្ញុំសូមវិនិច្ឆ័យមួយចាចាខ្ញុំក៏ឃើញភាសារបស់នាងកឹមមនោនិយាយដែរគាត់ថាគាត់ក៏និយាយ23ដុល្លារនៅ Boston ចានៅក្នុង23ដុល្លារនៅក្នុង Washington DC ក៏គាត់បាននិយាយដែរណាចាគាត់ថា23ដុល្លារមានន័យថាកើតមកពីកិច្ចព្រមព្រៀងដោយ4ភាគីអញ្ចឹងនឹងខ្មែរដែលបានរួបរងគ្នាបញ្ចប់សង្គ្រាមចាគាត់ចង់និយាយថា7មករាហ្នឹងយូនឆ្លៀនពៀនបន្ទាប់មកកិច្ចព្រមព្រៀង23ដុល្លារអញ្ចឹងគាត់ចង់និយាយថាខ្មែរអាចនិយាយគ្នាបានខ្មែរអាចស្រួលស្រួលគ្នាបានទើបចេញ23ដុល្លារអញ្ចឹងគាត់នៅនិយាយថាពេលនេះគាត់ជឿជាក់ថាចាខ្មែរអាចនិយាយគ្នាបានខ្មែរអាចស្រួលស្រួលគ្នាបានចាគាត់និយាយភាសាហ្នឹងចាខ្ញុំចង់ប្រាប់គាត់ខ្ញុំអត់ប្រាប់គាត់ទេខ្ញុំបកស្រាយខ្លួនឯងណាចាកិច្ចព្រមព្រៀង23ដុល្លារកើតពីការបាញ់គ្នាចាមិនមែនខ្មែរនឹងចេះនិយាយគ្នាបានទេមិនមែនទេចាមិនមែនទេចាគឺកាត់ឡើងដោយសារអីទេចាកាត់ឡើងដោយសារចេះសហព័ន្ធសហភាពសូវៀតនឹងវារលាយចាគឺលោក Gorbachev បាត់ឆៅទី1ទី2ចាដោយសារយួនវាអស់ក្រាបពីព្រោះអាសូវៀតនឹងវាបតក់ក្រាបមកឲ្យចាដល់ពេលបាញ់ជាមួយខ្មែរក៏ហោមខ្មែរតាមជាយព្រៃចាកុំហៅខ្មែរក៏ហោមទៀតចាខ្មែរជាយដែរនឹងចាបាញ់ទៅវាអត់ចាញ់ចាវាបាញ់ចាញ់ខ្មែរយើងដល់អញ្ចឹងវាអត់មានលុយអត់មានកាក់ចាវាត្រូវអាកាលតាត្រូវអន្តរជាតិនោះក៏ដេញវាចេញដែរចាពេលព្រោះវាឆ្លៀនពៀនទឹកដីយើងបើវាទុកតទៀតក៏វាខាតហើយនៅមួយទៀតពេលហ្នឹងអន្តរជាតិក៏បាននិយាយជាមួយវាថានិយាយជាមួយចិនថាចាបើឯងនៅតែបន្តការឆ្លៀនពៀនឯងនឹងខាត់ធំពីព្រោះប្រទេសខ្មែរមានអធិបតេយ្យភាពរបស់គេហើយមួយទៀតយើងអាមេរិកក៏ឲ្យ business វាឲ្យ business ចិនដល់អញ្ចឹងវាដកថយអញ្ចឹងមិនមែនជាកិច្ចព្រមព្រៀងរបស់យើងខ្មែរនិយាយគ្នាទេណា23ដុល្លារមិនមែនជាកិច្ចព្រមព្រៀងខ្មែរនិយាយគ្នាទេសូមជ្រាបទាំងអស់គ្នាដែលខ្ញុំសូមបញ្ជូនម្ដងទៀតកិច្ចព្រមព្រៀងទីក្រុងប៉ារីมันបានកាត់ឡើងដោយសារខ្មែរនិយាយគ្នាទេចាកាត់ឡើងទី1គឺចាសហព័ន្ធសហភាពសូវៀតរលាយអញ្ចឹងតបយួននឹងវាអស់កម្លាំងវាអស់ក្របវាអស់លុយពីព្រោះបានជំនួយពីអាសូវៀតចាទី2ដោយសារតែសហអាសហការសហគមន៍អឺរ៉ុបនឹងគេដាក់កុំអាcompressor មានន័យថាគេដាក់កុំនៀបវាកាន់កាខ្លាំងអញ្ចឹងគេផ្ដល់អ្វីៗទៅឲ្យវាផងដល់អញ្ចឹងมันបានព្រមទាំងអស់ចាអញ្ចឹងมันមិនមែនកាត់ឡើងដោយសារខ្មែរជានិយាយគ្នាទេអញ្ចឹងអូខេបញ្ចប់ត្រង់ហ្នឹងយើងកាត់ពេកព្រមព្រៀងជួនដកថយចាជួនដកថយក៏កាត់បង្កាត់ពេកព្រមព្រៀងប៉ុន្តែបងប្អូនសួរមើលចាខ្មែរជានិយាយគ្នាមែនទេពេលដែលខ្មែរបោះឆ្នោតឆ្នាំ93ហ៊ុនសែនគេហៅថាឡាំប៉ាយក4ខែអញហើយចេះនិយាយគ្នាចាមិនមែនចេះនិយាយគ្នាទេអានេះភ្ជុងយើងទាំងរួមហ្មងសម្រាប់ឯងទាំងរួមអញ្ចឹងបាននេះថាខ្មែរចេះនិយាយគ្នាទេចាហេតុអីមិនខ្មែរចេះនិយាយគ្នាខ្ញុំសួរហ៊ុនសែនជាខ្មែរមែនទេបើគាត់ជាខ្មែរហេតុអីគាត់ទូលអាកោះតតាឲ្យយូនអាហ្នឹងហៅខ្មែរដែរគាត់ជាខ្មែរតែគាត់មិនបានបម្រើគោលនយោបាយខ្មែរអញ្ចឹងមិនចេះហៅយើងគាត់និយាយគ្នាមិនបើគាត់បម្រើខ្មែរគាត់ជាខ្មែរហេតុអីគាត់យកកោះតតាឲ្យគេអញ្ចឹងបញ្ជាក់ថាខ្មែរអត់ចេះនិយាយគ្នាទេចាបើខ្មែរចេះនិយាយគ្នាមានខ្មែរណាគេភ្លើយកកោះតឲ្យគេមែនទេបងប្អូនណាឥឡូវមួយទៀតគាត់ថាឥឡូវខ្មែរចេះនិយាយគ្នាខ្មែរចេះនិយាយគ្នាទេចាគំនាបអន្តរជាតិគំនាបសេដ្ឋកិច្ចគំនាបយុរ៉ុបគ្រប់បែបយ៉ាងគាត់នៅអត់ចេះនិយាយគ្នាទៀតគាត់នៅមិនព្រមដាក់ធ្វើកើផងគាត់មិនព្រមដាក់ធ្វើកើរហូតដល់លោកសំស៊ីដើរប្រាប់គ្រប់ប្រទេសទាំងអស់គាត់ថាគាត់នឹងត្រឡប់មាតុភូមិនិវត្ត9វិជ្ជការហូតដល់ជនជាតិខ្មែរស្រែកគ្រប់ពី9វិជ្ជការហូតដល់ប្រជាជនខ្មែរនៅថៃស្រែកថាមករហូតដល់ពលរដ្ឋខ្មែរទាំងអស់ស្រែកថាងើបអានឹងហៅខ្មែរចេះនិយាយគ្នាខ្មែរមិនចេះនិយាយគ្នាទេចាខ្មែរមិនចេះនិយាយគ្នាទេខ្ញុំប្រាប់ខ្មែរចេះនិយាយគ្នាពេលប្រុសខ្មែរនោះវាមិនលក់ជាតិពេលប្រុសខ្មែរនោះវាមិនក្បត់ជាតិបើខ្មែរមិនក្បត់ជាតិអាណាចេះនិយាយគ្នាយីបើវាចេះនិយាយគ្នាមិនវាចាប់លោកកឹមសកាត់អាកុកណាណាចាប់ដាក់កុកអាតសៃណាមែនយូនណាណាណាគេចាប់ដាក់កុកអាតឡាកាលោកខេជរក៏បងនិយាយមិនញ៉ឹងអានឹងហើយដែលខ្ញុំថាទទួលស្គាល់ការប៉ិតទៅចាអ្នកនាងកម្មនៅវិជាអ្នកនាងនៅក្មេងអ្នកនាងប្អូនខ្ញុំទេយើងគួរតែរៀនឈប់ចាញ់បោកគេទៅខ្មែរហ៊ុនសែនមិនចេះនិយាយជាមួយយើងទេបើចេះគាត់មិនចាប់ឪពុករបស់នាងទៅដាក់គុកទេអញ្ចឹងកុំសង្ឃឹមថាខ្មែរហ៊ុនសែនចេះនិយាយគ្នានោះហ៊ុនសែនមួយថ្ងៃនេះបងប្អូនគិតទៅមើលអាមេរិកធំប្រព័ន្ធយក
អឺរដ្ឋធម្មបញ្ញត្តិវាមិនស្រាប់ផងនេះកំបានកំបានលោកសំស៊ីធ្វើមេតពុំនិវត្តបើលោកសំស៊ីមកតែម្នាក់អាក៏វាគ្មានខ្លាចដែរដោយសារប្រជាជនខ្មែរទាំងអស់គេទុកចិត្តលោកសំស៊ីគេច្បាស់លើលោកសំស៊ីគេចាត់ទុកលោកសំស៊ីជាអតិទេពលោកថេជហោចាត់ទុកលោកសំស៊ីអីបៃតងអតិវិជាតបតៃអាមេរិកបៃតងអតិវិជាតបតៃគឺណាណាគឺចូចវ៉ាស៊ីនតោនគាត់ថាលោកសំស៊ីគឺបៃតងអតិវិជាតបតៃស្រុកខ្មែរអាហ្នឹងបានវាដោះលែងលោកកឹមសុខាបើចេះនិយាយគ្នាណាចាប់2ឆ្នាំហើយមិនតាន់បានដោះអីគេកាត់តោផងវាមិនដឹងដោះលែងផងហើយបើថាវាចេះនិយាយគ្នាចាប់ចាញ់បោកគេទៅប្អូនស្រីអើយប្អូនស្រីចាប់ចាញ់បោកទៅចានេះគឺជារឿងប្រទេសជាតិមិនមែនរឿងគ្រួសារប្អូនស្រីទេណាចារឿងមនុស្សច្រើនណាស់ចាប់ទុកដូចប្អូនស្រីចឹងមនុស្សច្រើនណាស់ស្លាប់បាត់លោកបណ្ឌិតកែលែងក៏បានស្លាប់ចានេះមិនមែនជារឿងគ្រួសាររបស់ប្អូនស្រីទេជារឿងរបស់ជាតិរបស់យើងចារឿងនេះធំណាស់មិនអាចអាកាត់បានទេណាមិនអាចយកជីវិតទាំងអស់គ្នាទៅអាកាត់នៅក្មេងណាស់ចាប្អូននៅក្មេងណាស់ចាប្អូនមិនអាចយកជីវិត16លីនាអាកាត់បានទេចាមិនបានទេណាប្អូនត្រូវសិក្សាទាំងអស់គ្នាយកមកតិចគ្នាជួយគ្នាគិតចាខ្ញុំមិនបន្តប្អូនទេចាមកខ្ញុំក៏សំណូមពរបងប្អូនជាច្រើនចាបិចមិនចប់ជាបន្តចាបិចចប់ជាបន្តចាយើងអាចនិយាយគ្នាបានចាខ្ញុំជឿជាក់ថាប្អូនអាចនិយាយជាមួយពួកយើងយើងក៏អាចនិយាយគ្នាបានពីព្រោះប្អូនមិនមែនកាត់កោះត្រល់ណាប្អូនមិនមែនលក់ជាតិទេណាប្អូនមិនមែនក្បត់ជាតិណាហ៊ុនសែនក៏និយាយអត់បានព្រោះបាក់ព្រៃឡើងក៏យកកោះត្រល់គេអ្នកណាក៏និយាយមួយហ៊ុនសែនបានរត់ថ្ងៃអំណាចនៅលើហ៊ុនសែនហ៊ុនសែនចេះនិយាយបានទេបោះឆ្នោត93ប៉ាក់សិតតវិស្លាមប៉ាយក4ខេត្តវាចង់បាញ់ជាមួយយើងវាកំទេចរានរិទ្ធអានឹងហើយនិយាយគ្នាបានអញ្ចឹងមកខ្ញុំថាបញ្ចប់ការចាញ់បោកគេទៅមនុស្សយើងនេះណាចេះអាណិតចេះគិតគូរដល់វាសនាអ្នកដតីទៅកាមនុស្សល្អមិនមែនចេះតែស្រឡាញ់ឪពុកខ្លួនឯងចេះតែស្រឡាញ់ខ្លួនឯងចេះតែស្រឡាញ់កូនខ្លួនឯងកែមនុស្សល្អទេនាងខ្ញុំខំប្រឹងរាល់ថ្ងៃនេះមិនមែនព្រោះតែកូនខ្ញុំគ្រួសារខ្ញុំទេចាមិនមែនទេព្រោះតែគ្រួសារខ្មែរខ្ញុំប្រឹងរាល់ថ្ងៃព្រោះគ្រួសារខ្មែរបើយើងមិនប្រឹងជនជាតិខ្មែរដាច់ពូជបើយើងមិនប្រឹងប្រទេសជាតិមួយនេះក៏យកបាត់បើយើងមិនប្រឹងចាតើប្រទេសជាតិរបស់យើងនេះចាវានឹងបាត់បង់នៅក្នុងមុខភ្នែករបស់យើងអញ្ចឹងខ្ញុំសូមនិយាយម្ដងទៀតណាកុំយកវាសនាប្រទេសជាតិយកមកអាកាត់នៅក្នុងខ្លួនឯងក្មេងណាចាខ្លួនឯងនៅក្មេងរៀនតទៅទៀតសិនណាបងប្អូនបងប្អូនចាញ់បោកគេហើយចាខ្ញុំមិនមែនថាបងប្អូនមិនចេះទេប៉ុន្តែវាជាការប៉ិតហ៊ុនសែនមិនចេះនិយាយគ្នាខ្ញុំលើកហេតុផលឲ្យហើយចាកិច្ចប្រឹងប្រែងទីក្រុងប៉ារីសមិនមែនកាត់ឡើងដោយសារខ្មែរនិយាយគ្នាទេអត់មែនទេចាអត់មែនទេមិនមែនជាការប៉ិតទេបញ្ចប់ទៅបញ្ចប់ទៅចាលោកទេជោថាហើយមនុស្សសារមិនចេះស្រឡាញ់ប្រជាជនមិនចេះជួយប្រជាជនមិនចេះទទួលខុសត្រូវប្រជាជនបើមិនចេះហាត់អីបានវាចុះហាត់តលិខៃវាចុះហាត់តលិខៃមកពីថ្ងៃនោះវាអត់អីអរលេងនឹងអញ្ចឹងមកកំណត់វាអត់កំណត់មែនហ៊ុនសែនដូចខ្ញុំនេះអញ្ចឹងមិនមែនមានស៊ីអត់សែនទេមានសេមានសែនអត់ប្រជាជនមានប្រជាជនអត់សែនយើងមិនមើលងាយគាត់ទេគាត់ចាប់ទុកយើងអញ្ចឹងគាត់ចាត់ទុកប្រជាជនខ្មែរលែមឡាមគាត់ចាត់ទុកខ្មែរហ្នឹងគេថាស្មាតោសដូចខ្មៅខ្មែរអញ្ចឹងចាដល់អញ្ចឹងទៅមួយថ្ងៃគាត់ខ្វល់តែរឿងជូនខ្វល់តែរឿងចិនខ្វល់តែរឿងយូនខ្វល់តែរឿងគ្រួសារគាត់អញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនខ្មែរទាំងអស់បញ្ចប់ទៅអភិសាតាខ្មែរចេះនិយាយគ្នាចាយើងអាចនិយាយគ្នាដូចបងប្អូននៅសង្គ្រោះជាតិយើងអាចនិយាយគ្នាបានប៉ុន្តែហ៊ុនសែនយូនមិនអាចនិយាយជាមួយយើងទេតោះតែដាក់គំនាបឲ្យវាឲ្យខ្លាំងតិចពេលហ្នឹងវាមិនមែនមិនចេះនិយាយទេវាដើរថយក្រោយទេវាខ្លាចងាប់ដូចយើងអញ្ចឹងចោលតែគេពាត់ជុំវិញដាក់ជាន់ហើយអានោះតម្លាក់កម្លាំងដើរថយក្រោយអានឹងត្រូវជាការប៉ិតប៉ុន្តែខ្ញុំអត់ចូលចិត្តឲ្យបងប្អូនអាចចេះគេតិចទេណានឹងខ្ញុំគេឡើងខុសហើយចូលក្រុមខុសចូលមនុស្សខុសរាប់អាមនុស្សខុសចាដើរចេះគេដើរវាយគេវាយឯងខ្ញុំនិយាយតាមត្រង់ចាចាប់ពីពេលនេះតទៅចាគឺខ្ញុំត្រូវតែកសាងមានន័យថាប្រវត្តិរូបរបស់ខ្ញុំមកវិញចាខ្ញុំមិនចង់ឲ្យខុសតទៅទៀតទេ